្នាក់នាំគ្នាសម្មាសម័យនឹកឃើញថាហេតុអ្វីបានជាសុខយើងនឹងវាមិនបានសុខសប្បាយឲ្យបានមកពេញមួយឆ្នាំ5ឆ្នាំ10ឆ្នាំឬមួយសតវត្សរ៍សោះអញ្ចឹងយើងគិតតែពីមានបញ្ហាចាក់សេះចេញដូច្នេះឥឡូវថ្មីថ្មីយើងឃើញហើយថាបញ្ហាសុខទេយើងវាមានសកម្មភាពមួយដែលយើងថាត្រូវតែចាប់អារម្មណ៍ហើយដោយសារការខ្វាយខ្វល់ការខំប្រឹងប្រែងរៀងរកស្រាវជ្រាវគឺថាមានអសិសុលៈក្នុងរាជជំនាញសុលៈអសិសុលៈបាទដែលជាប្រធានអង្គការសហគមន៍ខ្មែរអមេរិកនេះហើយដែលមានលោកសុផលបាទលោកសុផលញ៉ាប់ខាងវិស្វកម្មអរគុណដល់លោកបាទដែលលោកបានអញ្ជើញមកខិតខំជួយបំភ្លឺបងប្អូនខ្មែរយើងខ្មែរអមេរិកយើងឲ្យដឹងថាវគ្គទី1យើងនឹងនិយាយអំពីកុម្មុយនីសហើយនឹងប្រទេសកម្ពុជាយើងបាទដោយសារតែកុម្មុយនីសហ្នឹងបានទន្ទ្រានប្រទេសកម្ពុជាយើងតាំងពីឆ្នាំ1945រហូតដល់ឥឡូវនេះយើងរាប់ទៅប្រហែលជា70ឆ្នាំហើយបាទយើងប្រហែលជា70ឆ្នាំហើយដែលយើងបានរកគូរហូតដល់ទៅស្លាប់ឬ3លានអ្នករហូតដល់ទៅឥឡូវនេះចិនកុម្មុយនីសបានចូលមកទន្ទ្រានស្រុកខ្មែរម្ដងទៀតអញ្ចឹងហើយនេះជាការដាស់តឿនជា show មួយបង្ហាញនៅភាពជាក់ស្ដែងថាប្រទេសអាមេរិកដែលខំទប់ទល់ប្រទេសកុម្មុយនីសដែលមិនឲ្យមករៀបថ្បានលើប្រទេសដទៃទូទាំងពិភពលោកនេះលោកខិតខំប្រឹងប្រែងទប់ទល់កុម្មុយនីសខ្លាំងណាស់ពីព្រោះកុម្មុយនីសជារបបមួយដែលយើងមិនអាចយកមកជាគ្នាបានទេជារបបមួយដែលថាធ្វើឲ្យកំហើញថាសម្លាប់របបតែសម្លាប់របបដែលមានតែយកបកពួកនិយមបាទដូច្នេះយើងអត់ចង់បានអញ្ចឹងយើងសូមបំភ្លឺហើយសូមឲ្យលោកព្រឹទ្ធាចារ្យទាំងពីរមេត្តារៃរ៉ាប់អំពីកុម្មុយនីសហើយនៅកម្ពុជាឥឡូវខ្ញុំសូមចាប់ផ្ដើមពីលោកព្រឹទ្ធាចារ្យមកហឺនមុនគេថាតើលោកព្រឹទ្ធាចារ្យមានអ្វីអាចបកស្រាយខ្លះដើម្បីជួយបងប្អូនយើងស្រីជ្រាបនៅតាម Live Facebook នេះដើម្បីឲ្យអស់លោកចាប់អារម្មណ៍ហើយចំពោះក្មេងៗជំនាន់ក្រោយដែលលោកមិនដែលបានលឺមិនដែលបានដឹងបើលោកធ្លាប់ដឹងតែដឹងស៊ីជម្រៅបណ្ដាសូមមេត្តាលោកហើយនិងលោកព្រឹទ្ធាចារ្យមកយិនតែចែកគ្នាបន្តិចមើលថាតើស៊ីជម្រៅថាប៉ុណ្ណាដែលយើងត្រូវដឹងដែលបងប្អូនខ្មែរអាមេរិកយើងត្រូវដឹងបាទសូមជួយលោកព្រឹទ្ធាចារ្យមកបាទបាទបាទអូខេអរគុណច្រើនបាទណែតាមការយល់ឃើញរបស់ខ្ញុំដឹងយូរមកហើយហ្នឹងគឺថាដែលបញ្ហារបស់កម្ពុជាជាពិសេសយើងពលរដ្ឋខ្មែរដោយប្អូនលើកឡើងទោះមករយៈមិញហ្នឹងឃើញថាការពិតគឺវាអញ្ចឹងហើយខ្មែរយើងប្រទេសកម្ពុជាគឺរងទុក្ខវេទនាហ្នឹងគឺចាប់តាំងតែពីយើងកើតមកខ្ញុំកើតមកដឹងក្តីមកអពីឪពុកខ្ញុំក៏គាត់និយាយមកថាវាពិបាករស់នៅក្រោមអាហារនិគមឯហោហែមកណាពីមួយចំនួនពីមួយចំនួនពីមុនកុម្មុយនីសហ្នឹងគឺថាប្រទេសយើងហ្នឹងវាឯកមិនតាន់ឯករាជ្យរស់នៅក្រោមអាណានិគមបរទេសទៅពីខាងយុរ៉ុបហ្នឹងមានបារាំងអញ្ចឹងអាហ្នឹងយើងតែចាប់ដឹងមកណាអូយើងដោះស្រាយរួចមកបានឯករាជ្យយើងមកជាប់ជាពាក់វិញជាមួយកុម្មុយនីសទៀតអញ្ចឹងយើងសិក្សាពីបញ្ហាយើងដែលកើតមានហ្នឹងគឺមកដល់បច្ចុប្បន្ននេះសម្រាប់ខ្ញុំខ្ញុំរកឃើញថាវាតកតងនឹងលទ្ធិនៅក្នុងពិភពលោកដែលចែកចេញជា2រវាងសេរីនិងកុម្មុយនីសរីឯពលរដ្ឋខ្មែរយើងខ្ញុំកើតមកនឹងដឹងមួយផ្នែកសម័យខ្ញុំពីមុនមកក្មួយក្រោយតែកើតមកមួយផ្នែកក្រោយទៀតមកនឹងឧទាហរណ៍ថាពាក្យកុម្មុយនីសมันតន់យល់អាពាក្យកុម្មុយនីសនឹងមានន័យយ៉ាងម៉េចផងនេះស្អីទៅតែកុម្មុយនីសអានឹងមួយទៅมันទាំងអស់នេះណាមានខ្លះគេដឹងណាអូខេបើភាគច្រើនក៏ណានិយាយពីរឿងកុម្មុយនីសគេនិយាយថាកុម្មុយនីសប៉ុតនៅឧទាហរណ៍ដែលខ្ញុំមើលឃើញណាខ្មែរយើងកូនខ្មែរយើងសប្តាហ៍នេះខ្មែរចាស់ខ្លះហ្នឹងក៏អញ្ចឹងដែរបើនិយាយពីខុមមូនីសគឺខុមមូនីសប៉ុលពតមកក៏ប៉ុន្តែគេអត់និយាយពីខុមមូនីសហ៊ុនសែនខុមមូនីសហេងសំរិនខុមមូនីសជាស៊ីមិនគេអត់និយាយទេខុមមូនីសជាអនុអីចឹងដែរវាណោះអាចកំបាំងមិនយល់ដល់ហ្នឹងមកដល់ថ្ងៃនេះយើងបានរួបរមគ្នាជួបជុំគ្នាបង្កើតជាអង្គការមួយឈ្មោះថា CACC ដែលមានអ្នកសៃសូឡាជាប្រធាននឹងក្រោយពីគាត់បានធំធាត់រៀនសូត្រនៅស្រុកនេះដឹងរឿងរ៉ាវទាំងអស់ដែលវាកើតមានឡើងក្នុងសង្គមខ្មែរយើងតាមពាក្យចាចាអារាមណែនាំពីឪពុកម្ដាយដូនតាញាតិមិត្តភក្តិមកនឹងគាត់បានសិក្សាពីច្បាប់ទម្លាប់ប្រពៃណីសពបែបយ៉ាងក្នុងសហរដ្ឋអាមេរិកគាត់នឹងក៏ស្រាវជ្រាវពីរឿងហ្នឹង
ແລະមកដល់ពេលនេះយើងបានឯកសារទាំងអស់ឲ្យទៅដែលជាមូលហេតុដែលធ្វើឲ្យកម្ពុជាដែលយើងជាពលរដ្ឋខ្មែរមានភាពវេទនីឯកសារនោះយើងបានមកអស់ហើយគាត់ក៏បានចែកចាយឲ្យយើងគ្រប់គ្នានោះខ្ញុំសូមបង្ហាញនៅនេះឯងហើយយើងមិនទាន់ចូលមកភាគអននឹងដែលយកមកបង្ហាញជូនបងប្អូនទេតែយើងមើលឃើញពលឺមធ្យោបាយដែលត្រូវដោះស្រាយពីដើមមក ក៏មានការដោះស្រាយដែរនៅពេលជួបប្រទេសនឹងបញ្ហាប៉ុន្តែយើងដោះស្រាយយើងដោះស្រាយថាវាមិនដល់ចំណុចវាឲ្យជ្រះស្រឡះណាវាមានន័យថាយើងដោះស្រាយមើលឃើញថាអ្នកដឹកនាំខ្មែរនោះវាខុសត្រូវអញ្ចឹងចង់ចេះចោះមកប៉ុន្តែយើងមិនគិតថាអាមេខ្លោងវាគឺអាលទ្ធិហ្នឹងតើយើងជាពលរដ្ឋខ្មែរហ្នឹងចូលចិត្តលទ្ធិកັບសម្លាប់ទេបើចូលចិត្តលទ្ធិកັບសម្លាប់ជិះជាន់សង្កត់សង្កិន អានឹងអូខេអានឹងក៏មានដែរហើយប៉ុន្តែបើយើងចូលចិត្តសិទ្ធិមួយថាគ្រប់គ្នាទៅវិញទៅមកអ្នកតូចគ្រប់អ្នកធំអ្នកធំគ្រប់អ្នកតូចមនុស្សដូចគ្នាយុតិធធម៌សមធម៌សម្បត្តិអ្នកក្នុងការរស់នៅក្នុងឋានៈជាមនុស្សអានឹងយើងត្រូវប្រកាន់ឲ្យខ្ជាប់នៅសេរីលទ្ធិសេរីនោះណាអញ្ចឹងយើងមុននឹងដើរតាមអ្នកនយោបាយអ្នកធ្វើបដិវត្តអ្នកចលនាក៏ដោយចុះ យើងត្រូវសិក្សាមើលពីអ្នកដឹកនាំគេនាំយើងទៅឯណាយ៉ាងណាមិញខ្ញុំចង់លើកឧទាហរណ៍ក្រោយពីយើងមើលពីប៉ុលពតមកបំពេញមករាយួននៅពេញប្រទេសមកខ្មែរយើងនាំអ្នកមានការជឿចិត្តនាំគ្នាមករត់ធ្វើការតស៊ូនៅជាដែរជាតិនិងអន្តរជាតិនឹងសហប្រតិបត្តិការគេជួយយើងជួយគេកើតបានអង្គការប្រងព្រៀងកងវិញទៅជ្រើសរើសបោះឆ្នោតរកអ្នកដឹកនាំជារដ្ឋហើយមក លទ្ធិប្រជាធិបតេយ្យចូលទៅហើយនៅពេលដែលចូលទៅដល់ហើយបោះឆ្នោតថាមិនទាន់បានមកទឹកផងស្រាប់តែប្រទេសនោះវាខ្លាយទៅរដ្ឋាភិបាលមួយដែលមាននយោបាយអន្តរជាតិពីរដល់អញ្ចឹងវាចងេងចងាងប្រទីនប្រទងគ្នាអនុយុរដ្ឋមន្ត្រី១អានោះវាទៅពីខាងប្រទេសសេរីអានយុរដ្ឋមន្ត្រីទី២របស់មកពីប្រទេសកុម្មុយនីស្តអញ្ចឹងអង្គុយកៅអីក្នុងការិយាល័យជាមួយគ្នានោះវាកែងហេតុទៅមកនេះតែងហេតុទៅវិញទៅមកទៅវិញទៅមកនោះ អាណាចាញ់គេវាវេទនារបស់អស់សាក់ដល់អាឈ្នះគេសង្កត់សង្កិនរហូតមកដល់ថ្ងៃនេះនេះយើងរកឃើញអញ្ចឹងនៅពេលដែលឃើញហើយតើយើងដោះស្រាយដល់របៀបណាខ្ញុំមើលឃើញថា CACC ក្នុងកាលៈទេសៈក្នុងពេលវេលានេះគឺជាឱកាសល្អដែលយើងជាខ្មែរហ្នឹងខ្មែរមុនខ្មែរក្រោយខ្មែរចេះខ្មែរល្ងងខ្មែរតខ្មែរសុំត្រូវតែរួមចំណែកគ្នាគ្រប់និន្នាការទាំងអស់ឲ្យមកជាខ្មែរដល់មួយហើយយើងទាំងអស់នេះសម្រាប់ថាយើងទៅខាងណាឥឡូវណា បើស្រេចយើងទៅខាងសេរីគ្រប់នេះទៅវិញទៅមកដូចខ្ញុំនិយាយមិញហ្នឹងអានឹងយើងត្រូវតែរមមធ្យោបាយមករស់នៅខាងសេរីមករស់នៅមិនបានអ្នកឆ្លងមកទេពួកយើងមើលឃើញថាអាសេរីហ្នឹងក៏មិនក៏ប្រឈមមុខគ្នាប្រឈមមុខដែលខ្មែរយើងនៅច្រឡំប្រឡោះកដាលហ្មងងាកទៅខាងណាឥឡូវហ្នឹងនេះយើងឃើញហ្នឹងយើងនិយាយថាអាសមុទ្រចិនខាងបោសបោងអាកូវីដ-19 យើងឃើញសហរដ្ឋអាមេរិកមហាអំណាចនៃលទ្ធិប្រជាធិបតេយ្យនឹងចិនមហាអំណាចនៃលទ្ធិកុម្មុយនីស្តគឺកំពុងប្រឈមដាក់គ្នាហើយខ្មែរយើងនឹងចង់ប្រឡោះដាលតែយើងងាកខុសរាប់សតវត្សទៀតយើងនៅតែវេទនាអញ្ចឹងខ្ញុំបានហាក់យើងមកដល់ពេលនេះអ្វីដែលយើងបានមកពីលទ្ធិកុម្មុយនីស្ត CACC បើកម្មវិធីរៀងរាល់សប្តាហ៍ម្ដងមួយសប្តាហ៍ម្ដងរៀងរាល់ថ្ងៃសៅរ៍ម៉ោងដែលយើងបើកមិញហ្នឹង នឹងនាំយកមកនៅលទ្ធិកុម្មុយនីសឲ្យយល់ច្បាស់លាស់ពីលទ្ធិកុម្មុយនីសមិនមែនមានតែប៉ុលពតទេលទ្ធិកុម្មុយនីសប៉ុលពតក្នុងសង្គមខ្មែរបាននេះវាចូលទី4ទី5ហើយលទ្ធិកុម្មុយនីសយើងត្រូវសិក្សាវាចាប់ផ្ដើមកំណើតមកពីចំណាតំបន់ណាប្រទេសណាហោហែមកបានមកស៊ីតុងចិនយកអនុវត្តមិញហ្នឹងអនុវត្តបានខ្លួនឯងហើយហ្នឹងគឺថាលទ្ធិកុម្មុយនីសគ្រប់គ្រងប្រជារដ្ឋតាមរយៈកັບសម្លាប់ ធ្វើអមនុស្សខ្លាចថងហ្នឹងហើយបានជាលទ្ធិកុម្មុយនីសចូលមកដល់ស្រុកចិនក្រោមការគ្រប់គ្រងរបស់ម៉ៅសេទុងកັບសម្លាប់ប្រជាពលរដ្ឋចិនធ្វើឲ្យប្រទេសចិនរត់ទៅរស់នៅគ្រប់ប្រទេសទាំងអស់ក្នុងពិភពលោកនេះតែឯងច្រើនចិនទៅអស់ហើយខ្មែរយើងមិនយកក៏មានសំនួនបន្តិចដែរតើហេតុអីបាទខ្មែរយើងមិនយល់កុម្មុយនីសមិនអីអ្នកដឹកនាំអីហ្នឹងបានន័យថាយើងថាល្ងងក៏ថាបាន តែខ្មែរយើងបានដឹកនាំហើយនោះគឺបង្ហាញពីភាពអស្ចារ្យមកឲ្យខុសគេខុសឯងបើថាស្រាផឹកបានស្រាបានស្រាថ្លៃផឹកនេះបានស្រីល្អអោប
บ้านอำนาจบ้านลานหล่อปราเมนเวียงประสาทนู่นยังมอคือถ้าย่ออำนาจนั่นคือมากุกรองเกนั่นแต่งปรีไซเลยเอาไอ้จะครูนบ้านอำนาจทองนั่งไอ้เดี๋ยวยืมเวทีสับไงนั่งยืมมือคืนปฏิเสธสหรัฐอเมริกนี่ประเทศนี้ทั้งประเทศอเมริกคือถ้ากิดดาตามเพลาคือโจตัวตัวเตียนแฮมเบอร์เกอร์คือโจติงส่วนคือคือยังมอคือถ้าคือคือเม็ดไอเม็ดจึงนะคือเม็ดเตากายยืมให้คลายยืมไหนจังดีแบบขอบเนี่ยจังไอ้นะโอเคแล้วนี่คือยืมปางกันนั่งให้ตกไปแบบนี้อ้อยบองเซมเซนจีดมีภาษาขยมยุลคือจังขอบุญภาษาเรื่องนั้นขอบุญจังปฏิจารมองยันได้โลกมีภาษาจังกบกบายให้นั่งตลอดมาโลกไว้แต่เช่นในที่เดียวคือมันรอปิไซมวยได้โลกปฏิจารมองยันประวัติรูปประวัติโลกโลกเชื้อศาสนาให้ก็บานแวกเซโจเตหินบานจังให้ส่งโลกปฏิจารมองยันทรอบังปองสำเร็จทรอบแต่เซเรื่องราวทรอบบานแต่เซกำนับตามระยะวัตชุกขมายป้อปิดาพยมตามสกอลโลกบาโรกในคางฟิลาดาเฟียโดยใช้โซเมตาเชิญโลกจับปร้อมอัมปีการทำวิทยาบอสรอยเยอะอัมปีก็มาได้ให้หนึ่งปฏิกรรมเชียร์เยอะตาโลกอเมียนไว้ได้ช่วยดาตือนดึงช่วยบอมพลือบอมปอนเยอะหายมันดังกระติบันตรงเชยลูกเดือดจะมองเย็นมาส่งเชยมาคนลงปูบ้างมาส่งยังจิปะท้องยังส่งจิมเรียบชัวดาวอโลกนั่งเป็นเกียรติของอ๋อแต่งในนสหรัฐอเมริกนั่งในนสกมาหายนั่งในตีกันไล่ตัวใจเกียรติปุบโลกไงนี่ยังบานหมกจุบจุ่มคเนียดำไปบรรจงในตุสนาขนงกาสวายเราในการรองตุกเวตเนียរបបប្រជាពលរដ្ឋខ្មែរដោយសាររបបមួយដែលយើងឲ្យឈ្មោះថាជារបបកុម្មុយនីសង្គមនិយមដូច្នេះរបបសង្គមកុម្មុយនីសង្គមនិយមនេះគឺយើងបានដឹងហើយអស់លោកបានដឹងហើយគឺថាខ្ញុំមិនបាច់និយាយរៀបរាប់កាលប្រវត្តិរបស់កុម្មុយនីនឹងពីដើមវែងឆ្ងាយទេឥឡូវខ្ញុំសូមគ្រាន់តែលើកយកអំពីរឿងប្រទេសកុម្មុយនីសដែលនៅក្បែរស្រុកខ្មែរយើងគឺមានប្រទេសចិនហើយនិងប្រទេសយួនដូច្នេះប្រទេសចិនហើយនិងប្រទេសយួននេះគេតែងតែមានមហិច្ឆតាមួយគឺចង់ត្រួតត្រានៅអ្វីៗនៅលើប្រទេសខ្មែរយើងហើយនិងចាប់ព្រោះនៅទ្រឹស្ដីកុម្មុយនីសសង្គមនិយមនេះឲ្យបានចូលមកដល់ក្នុងប្រទេសកម្ពុជាដើម្បីគេនឹងធ្វើការត្រួតត្រាប្រទេសខ្មែរយើងដូច្នេះហើយបើយើងក្រឡេកមើលទៅប្រទេសចិនដែលបានធ្វើលទ្ធិកុម្មុយនីសបានអនុវត្តនៅលទ្ធិកុម្មុយនីសម៉ាក់លេនីននោះគឺថាឃើញថាប្រទេសចិននឹងបានចំណុចលទ្ធិនឹងបានសម្លាប់ពជាពរដ្ឋចិននឹងអស់រອບច្រើនលានហើយចិននឹងក៏ព្យាយាមតាក់ទងអូសទាញមេដឹកនាំខ្មែរយើងនៅសម័យនោះឲ្យមានទឹកចិត្តមួយចិត្តស្និទ្ធស្រឡាញ់របបកុម្មុយនីសនឹងឲ្យយល់ព្រមរៀបចំការដឹកនាំនៅក្នុងស្រុកខ្មែរនឹងទៅតាមចេតនានយោបាយរបស់ពួកកុម្មុយនីសហើយអ្នកដែលបានអនុវត្តទស្សនីយកុម្មុយនីសនឹងដូចគ្នាដែរនឹងគឺមានប្រទេសយួនដែលមានមេដឹកនាំហូជីមិញហើយយើងដឹងហើយថាហូជីមិញនេះគឺគេបានធ្វើការតស៊ូមកជាយូរឆ្នាំដើម្បីនឹងអនុវត្តនៅលទ្ធិកុម្មុយនីសនេះឲ្យបានសម្រេចជោគជ័យដូច្នេះហើយម៉ៅសេតុងអានហូជីមិញក៏បានចូលទៅរួមធ្វើជាសមាជិកនៃបកកុម្មុយនីសអន្តរជាតិដូច្នេះហើយពេលនោះហើយដែលហូជីមិញបានរៀបចំផែនការដើម្បីនឹងរំដោះប្រទេសឥណ្ឌូចិនទាំង3នឹងឲ្យរួចពីអាណានិគមនិយមបារាំង
hơi thì do à nâng hơi để chuyển lên ngôi đàm bấy nâng cướp rộng và tế anh đồ chân đàm bấy cứ miền liễu hơi nâng khả mai dương hơi nâng kì nôm bằng châu mà sọc mai dương nơi là thích của mình nâng dương khả mai dương nâng trăm bàn tế nơi sọc mai ngôi đàm mai dương tay nâng dây ẩm phí vào mặt vào mòn nơi bên nó hơi đàm bộ bộ mặt bộ mong này cứ tranh mau phi bộ duôn này ảnh kế ban rùa nơi không sọc máy hơi kì nhìn dung từ lờ tiên truyệt bỏ kế kế ban chắp côn không mê nơi sọc máy dưới đại miên ở dục tôi rằm phụ mùi cho nằm nướng rọc quân rọc mơ nẹ đầm bê non từ từ sọc kế hỏi kế do từ ốc rung mình men do từ ở ru thom ra thì kế do từ ốc rung mình chốt chỗ ở từ chia nhẹ sọc và căn do là mình nô cung mình chia cung mình đi nè ở đôi chân này nhẹ ở tầng đông hơi đặt kế từ kế tại không ai dương ban cọc lần to su đầm bị đánh của mình nâng chân bị sập mai dương nâng không chạm chết sập của nu hơi đại duôn cái đăng tha miên ở cả nâng bị chun của ôn không ai nâng đại kỵ ban cho tôi ở vùng nâng máu sập mai dương vĩnh đầm bị ở cái đó là thị của mình nâng chỗ mà sập mai dương đăng hơi ta sập mai sừng kềm nơi khăn ông chân nằm chật sập nụ nè rò hốt mà đó chật sập rằm kì bán chụp cháy nụ kì bán sầm lắp và chia phô rốt khám ai dương ốc oh, bà man bầm bơ sai nè chết mùi liền nè nì mẹ nì bày liền nè chết bà thế mình mẹ nì chung là nì khâm nì dây bì tâm bì chật sập đó chật sập rằm à bì chật sập khăn ông sẵn kìm khăn ông sẵn kìm đại dương không ai nè, ruộng không lang kia, đánh của mình đi, diệt công nữa, đại dương ban phải trôi mà sập mai nâng rọc mới nè, ở cái chân thôi chân sập mai dương tự vĩnh, ở cái từ chất băng kia nâng sập sập về tới cầm ơi, mở cho đi, tất đây không ai dương chỉ đi tăng to, tăng bây giờ trong từ vay nâng nông bạc, dương nông, tôi chân hai ban kia, ban kia, về nút việc kê cột thư dựng kriêm ban chụp cháy chạm một chất sập rám hơi kê coi lướt bộ công mình nâng nhạc đài khám ai đài kê ban chô ruộng tay cho mùi nâng bộ công mình nâng hơi đặc nôm nâng bật tế khám ai dưới tôi lúc mà hên có ban miền và xa mà nhớ cứ dừng thạc công mình đi bộ phô mô ai អរគុណលោកព្រឹទ្ធាចារ្យមមមានដែលលោកមានប្រសាសន៍បកបាយដែលសារលោកដឹងរឿងវៃរបស់លោកមួយដែលលោកធ្លាប់ប្រឡប់ធ្លាប់ជួបប្រទេសតោះខ្ញុំសូមងាកទៅលោកស្រីប្រធានស៊ូឡាសូមអ្នកស្រីសូមបាទអនយុទ្ធមកស៊ូអាយុទេស៊ូអឺអាមហៀរអាមហៀរអូខេអឺពូចង់សួរក្មួយថា ឥឡូវយើងនិយាយអំពីកុម្មុយនីសហើយនឹងកម្ពុជាចូលក្មួយបានដែលអ្នកស្រាវជ្រាវសិក្សាសង្គ្រាមយោបាយនយោបាយរបស់នយោបាយផងអាមេរិកតាក្មួយដឹងថាតារបបកុម្មុយនីសហើយនឹងសេរីខូវ៉ាន់កាលនឹងយ៉ាងម៉េចដែរក្មួយអាចរាយរ៉ាំតិចបានទេហើយបានជាក្មួយទៅស្រាវជ្រាវរកឃើញកាលថាឯកសារមួយរបស់ប្រមស៊ីអាយអេដែលលោកបានបញ្ចេញមកយើងដឹងហ្នឹង So that your question is communism with America. Communist with America. Yang mai dah ta America nang ke pachang mui komunis do yeung pachang mui komunis dah ape yang mai dah som je kwoi. So the you know ke ha sangkriam communist versus the free country has long you know been for different generations already kumita sangkriam between the ideology of communist ideology and versus the free country which is the western lifestyle has
it's an ongoing war. And it occurred during the World War One, World War Two, you know, in different countries, different areas, from Stalin to Lenin to Mao's, where they opposed the Western ideas where people should be free and where you know, everything should be like where it should be a democracy, right? So their communist ideas like to. the communism, they love to control. Control. Dutra. But they Chen, but they Russia, but you know, during and but they German Stalin's but America capitalism the more the freedom people have it's better for the people because they can think outside the box which means that when people are less oppressed communist just oppress people right but they they can think outside the box many take at but think outside the box I don't know how to say think outside the box. Go ahead, speak in English. It's okay. I'm so sorry. But yeah, and then, you know, when people think outside the box, they end up creating different innovation stuff. For example, like the communists, okay? ឆ្នៃរបស់សេងសេងថ្មីថ្មីបពជារីយើងរស់នៅនៅក្រមអឺការគ្រិបគៀបសង្កត់ដល់ចឹងទៅ the only thing that គាត់គិតគឺថាធ្វើយ៉ាងម៉េចអាចរស់បានហើយធ្វើយ៉ាងម៉េចអាចអឺឲ្យបាត់ភាពខ្លាច right ចឹងក៏អត់មានខួរក្បាលយើងទៅគិតថា we need to build create invent people what I mean around that's the difference between communism and and the free country is the free country doesn't like to oppress the people. Communism likes to oppress the people. And when the people are oppressed, they can't, they, you know, they won't have that mentality to think outside and create a different innovations, you know, it's create, invent, and also be able to branch out in different areas, in different locations and be able to network, you know, and be able to step outside that little sphere box that they're in. So I don't know if I can, I don't know how to explain. Okay. That's very good, Kamoy. That's good enough. Yeah, I want to go back to Mr. Sapal. Yeah, my friend, Minister Ta, Lok Sapal, as you have saw. Lok, but Lok Cham Ban Tha, Gal Sankrib, the Jack, Cold War. តើឥឡូវនេះរវាងកុំមុនីហើយនិងសេរីពីដើមយើងឃើញថាពិភពលោកចែកជា2កន្លែងទាំងអស់បាទឡាយចែកជាអាឡម៉ង់ខាងលិចខាងកើតចែកជាយុទ្ធជើងត្បូងកូរ៉េខាងជើងខាងត្បូងហើយប្រទេសយើងនឹងវានៅកណ្ដាលគេយើងថាយើងនឹងមានឯករាជ្យតែយើងចង់ដឹងថាតើឥឡូវនឹងសង្គ្រាមត្រជាក់តាំងពីជំនាន់រេហ្គិនជំនាន់អីមកតើគាត់បានបង្ក្រាបកុំមុនីឲ្យនៅសំប្រមាណប្រទេសឬលោកសុផាសុបជាអីទីបានបាទអរគុណហើយខ្ញុំសុផាសូមជម្រាបសួរបងប្អូនខ្មែរទាំងអស់ដែលចូលរួមក្នុងថ្ងៃនេះស្ដាប់ CACC យើងនេះបាទខ្ញុំសូមបញ្ជាក់ម្ចាស់ពីរឿងខូវ៉ាតាំងពីចំណងរីកានមកហ្នឹងក៏គាត់ផ្លាស់ប្ដូរប្រទេសរុស្ស៊ីឲ្យប្ដូរកំណត់មកជាសេរីគឺគាត់បានគៀបសង្កត់ខាងរុស្ស៊ីហ្នឹងគឺថាបណ្ដាំងគ្នាតាំងពីអាវុធទាំងទៅរហូតដល់សេដ្ឋកិច្ចបាទហើយធម្មផតគឺគាត់បានមានតំណែងតំណងជាមួយនឹងចិនដើម្បីធ្វើឲ្យរុស្ស៊ីហ្នឹងចុះខ្សោយបាទបន្ទាប់ចំណងរីកានហ្នឹងគឺថារុស្ស៊ីហ្នឹងគាត់បានចុះខ្សោយហើយក៏បាន
លាចេញពីកុំនេះហ្នឹងទៅទៅជាសរីខ្លែងខ្លែងខ្លះខ្លះក្នុងរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយ Eastern Europe ហ្នឹងក៏បានខ្លួនដល់ចេញពីកុំនេះលាទៅបាទហ្នឹងទី1ទី2ទំនាក់ទំនងដែរក៏យើងមានការទំនាក់ទំនងរហូតដល់ស្រុកខ្មែរយើងដែរបាទកាលពីចំនួន Regan 80ហ្នឹងគាត់បានពោះណែ Vice President គាត់ហ្នឹងចុចប៊ូសហ្នឹង Senior ហ្នឹងគាត់ធ្វើជារាជទូតណាជាទូតនៅស្រុកចិនហ្នឹងគឺគាត់ឆ្លាញ់ចិនណាប្រជាជនចិនច្រើនហើយក្របាទហើយគាត់ក៏និយាយជាមួយ Regan បាទ Regan ចង់ឆ្លាញ់គុំនេះទេគាត់ស្អប់គុំនេះណាគាត់ចង់ឲ្យគុំនេះនឹងផ្លាស់ប្ដូរប៉ុន្តែប៊ូស៊ីនយើងនឹងនិយាយជាមួយគាត់បានមានទំនាក់ទំនងទៅហើយគាត់បាននិយាយជាមួយឌីសៅភៀងហ្នឹងណាឲ្យផ្លាស់ប្ដូរពីគុំនេះមកជាសេរីខ្លះខ្លះមកហើយគាត់ជួយចិនហ្នឹងបាទឲ្យទៅជាមហាអំណាចរហូតដល់សប្តាហ៍ថ្ងៃហ្នឹងប៉ុន្តែរឿងដែលធំបំផុតរឿងដែលធំបំផុតដែលនិយាយជាមួយគ្នាឌីងចៅពីងជាមួយនឹងរីកិនហ្នឹងគឺថាចិនសុខចិត្តណាផ្លាស់ប្ដូរប៉ុន្តែក្រោយមកទៀតនេះដល់ចំនួនឌីងចៅពីងចប់មកចំនួនជីចាំងពីងនេះគាត់អត់ធ្វើអញ្ចឹងទេគាត់ប្ដូរកំណត់ដល់គាត់បានលុយច្រើនហើយគាត់បោកពោះហើយគាត់ចង់ប្រលះអាកាំងហ្នឹងណាអូបាទតាមសម្រាប់គ្រូដូច្នេះក្នុងកលៈទេសៈនេះក្នុងកលៈទេសៈនេះលោកត្រាំគាត់ឡើងមកគាត់ថាបើអាចបដ ாய் ជាតិចឹងបានទេអ្នកឯងបោកប្រាស់អាកាំងមកយូរហើយ40ឆ្នាំណាក្នុងមួយឆ្នាំមួយឆ្នាំ50ពាន់ដុល្លារអាកាំងឲ្យលុយទៅចិនអត់យកតាក់យកអីមកហ្នឹង deficit ចូលមកហ្នឹងគេចិនយកលុយហ្នឹងមកធ្វើជាមហាអំណាចចង់ត្រួតអាកាំងឥឡូវហ្នឹងគឺថាមានបញ្ហាធំបញ្ហាធំយ៉ាងម៉េចគឺចិនអមេរិកហ្នឹងគឺថាអត់ឲ្យចិនធ្វើអញ្ចឹងបាត់ទៀតទេព្រោះអ្នកឯងហ្នឹងគឺថាcoal head ហ្នឹងយក coal head ហ្នឹង step people from the back ហ្នឹងជារឿងមួយដែលធំហើយជារឿងមួយដែលយើងគួរយល់ទាំងអស់គ្នាហើយជាពិសេសខ្មែរយើងគួរយល់ឲ្យច្បាស់លាស់រឿងនេះបាទបាទសូមអរគុណលោកសុផលដែលបានបញ្ជាក់ចំចំណុចមួយសំខាន់ណាស់ថាអមេរិកឥឡូវចាប់ផ្ដើមមានបញ្ហាជាមួយចិនដែលយើងជាខ្មែរអមេរិកក៏យើងអត់ចង់ឲ្យកុំលីមកតាមឡងយើងដល់អមេរិកដែរមែនទេអញ្ចឹងណាលោកបាទអញ្ចឹងខ្ញុំសូមជម្រាបថាបាទលោកព្រឹទ្ធាចារ្យមកហឺនវិញលោកចាប់អារម្មណ៍ថាតើឥឡូវនេះអមេរិកជាមួយចិនកាតាមិត្តភាពឥឡូវនឹងវាជួចចប់យ៉ាងម៉េចវាផ្អែមល្ហែមយ៉ាងម៉េចលោកអាចចាប់អារម្មណ៍ដែលលោកតាមដានព្រឹត្តិការណ៍ថ្ងៃដែលយើងពុយបរំយើងលើករៀនយកកុំារីមកនិយាយហ្នឹងសូមលោកព្រឹទ្ធាចារ្យចាប់អារម្មណ៍ទៅណាបាទបាទមកដល់ពេលនេះគឺថាបង្ហាញមិនត្រឹមតែខ្ញុំនេះខ្ញុំយល់ថាទាំងពីរហ្នឹងវាដូចទឹកប្រេងហើយពីនីមកក៏ប៉ុន្តែអាយុធសាស្ត្របានកើតមកជាមនុស្សមានប្រទេសរៀងខ្លួនហើយអាមេរិកគឺថាអត់ធ្មត់ណាអត់ធ្មត់ហ្នឹងគឺថាលួងលោមបបោះហង្អែលឲ្យអ្នកប្រព្រឹត្តខុសហ្នឹងជំរុះចោលទៅត្រឡប់មកគ្រប់គ្នាទៅវិញទៅមកក្នុងមនុស្សដូចគ្នាហ្នឹងខ្ញុំមើលឃើញពីនីមកណាតែខ្មែរមួយចំនួនហ្នឹងអត់បានយល់ពីហ្នឹងទេរហូតដល់សប្តាហ៍ថ្ងៃមានខ្មែរមួយចំនួនចោទថាអាមេរិកណាអាក្រក់ទៅអ្នកគាំទ្រអាមេរិកចោទថាកុម្មុយនីស្តហ្នឹងអាក្រក់ទៅវាទៅមកទៅមកណាមិនព្រមរកហេតុផលច្បាស់លាស់ទេបើយើងសិក្សាពីកុម្មុយនីស្តហ្នឹងសេរីបានន័យថាមហាអំណាចចិនផ្នែកកុម្មុយនីស្តមហាអំណាចអាមេរិកផ្នែកសេរីអាកុម្មុយនីស្តសេរីហ្នឹងគឺថាវាទីរៀងរៀងខ្លួនអូខេការវាទីបើខ្ញុំប្រើពាក្យវាទីភាគច្រើនគឺខាងកុម្មុយនីស្តវាទីនៅលទ្ធិគ្រប់គ្រងហ្នឹងអាមេរិកអត់មានវាទីទេប៉ុន្តែវាការពារវាការពារលទ្ធិរបស់វាកុំឲ្យអាកុម្មុយនីស្តហ្នឹងវាជាតារាថ្មាតមកមជ្ឈបាយដោះស្រាយរបស់សហរដ្ឋអាមេរិកក្នុងការអត់ធ្មត់សុខចិត្តចំណាយលុយចំណាយប្រជាពលរដ្ឋយកទៅដាក់នៅកូរ៉េខាងត្បូងហ្នឹងកងទ័ពកូរ៉េខាងនៅរបស់សហរដ្ឋអាមេរិកនៅកូរ៉េខាងត្បូងនៅជប៉ុននៅតៃវ៉ាន់នេះដើម្បីគឺការពារការពារលទ្ធិហ្នឹងកុំឲ្យចេះតែវៀតមកអាហ្នឹងជារឿងបញ្ហារីឯចិនហ្នឹងគឺថាវាក្តៅក្រហាយណាស់វារៀបវៀតមិនបានរត់ចោររត់ឡើងហ្នឹងមកឃើញខ្មែរយើងហ្នឹងដែរអាចចេញចូលបាននឹងស្រួលចាប់ត្រឹមពីសំណាក់នរោត្តមសីហនុមកដោយសារយើងត្រូវការលុយយើងនឹងត្រូវការមានបានត្រូវការអំណាចត្រូវការអស្ចារ្យអញ្ចឹងមកសូមបីមិនតាទេខ្ញុំនិយាយទៅវិចារប្រធានបើនិយាយពីរឿងសៀនុវិញសូមបីថាខ្ញុំមកថាខ្ញុំជាតួអៃកុនក៏គាត់ក្តៅក្រហាយខ្ញុំនេះគាត់ចង់ចេញមកធ្វើតួអៃកុនដើម្បីកុំភៀសជាមួយខ្ញុំដែរខ្ញុំនាមខ្លួនជាស្ដេចផែនដីឃើញទេ
okay បានកើតមកប្រជាពលរដ្ឋគោរពឲ្យក្នុងឋានៈជាស្ដេចផែនដីហើយមកចង់ឈ្នះតួកុនបានគេឲ្យឈ្មោះថាបៃតាកៃឡាជាតិបៃតាអប់រំជាតិបៃតាស្នាហាជាតិស្អីសុទ្ធតែបៃតាទាំងអស់ឈ្មោះសីអនុមកហើយអាកំអែលទៅដល់ឥឡូវអាកំអែលមកជាប់មកដល់ឥឡូវនោះដោយលោកហ៊ុនសែនសពថ្ងៃដែលមានអំណាចមកហ្នឹងក៏សីអនុនេះជាអ្នក offer ហ្នឹងឲ្យទៅវិញដែរដែលខ្ញុំនិយាយមានការិយាល័យមួយវាមានតែនឹងនាំពីរអាមួយមកពីស្រីអាមួយមកពីកុំមុយនីលោកហ៊ុនសែនសពថ្ងៃអនុវត្តបែបហ្នឹងដែរសាលារៀនណាសង់បានមកហ្នឹងហ៊ុនណាស្អីកាសាលាបឋមសិក្សាហ៊ុនសែនសាលាបឋមសិក្សាហេងសំរិនសាលាបឋមសិក្សាជាស៊ីសោតលុយរៀសទាំងអស់សម័យសៀនុអញ្ចឹងណាសកលវិទ្យាល័យរោដាំសៀហនុណាវាមានហោហែយ៉ាងបានថាយើងរកឃើញអស់ហើយត្រូវតែដោះស្រាយបំបត្តិអានឹងចោលបំបត្តិនឹងចោលណាបំបត្តិចោលខ្មែរយើងទាំងអស់គ្នាឲ្យយល់មកដល់ពេលនេះហើយនឹងអយុលពីអាលទ្ធិទាំងពីរនឹងយើងចង់ទៅខាងណាឥឡូវហ្នឹងស្ថានភាពនេះវាល្អល្អត្រង់ថាមិញសនួរសួរខ្ញុំចំណុចត្រង់ហ្នឹងមកដល់មិញហ្នឹងក៏យើងលើកហោហែពីនេះដែរពីប្រធាននៃប្រដីរ៉ូណូរីហ្គែនក្នុងទសវត្សឆ្នាំ80គាត់មើលឃើញថាលទ្ធិកុម្មុយនីសដែលចេញមកពីសូវៀតវារៀបថាបាតទៅដល់អ៊ីរ៉ង់វារៀបថាបាតមកអ៊ីរ៉ាក់អញ្ចឹងមិនអាចអនុញ្ញាតបានទេត្រូវតែដាក់សម្ពាធគៀបសង្កត់ឲ្យហែកដាច់ខ្យល់មករហូតដល់សូវៀតហ្នឹងរលាយខ្លួនទៅមុនរលាយហ្នឹងគឺសុខចិត្តរលីសអាឡម៉ង់ណាអាឡម៉ង់នឹងពីរហ្នឹងឲ្យទៅជាសេរីរហូតដល់សពថ្ងៃបាទហើយយើងមើលចុះការរួបរមរបស់ជនជាតិគេក្រៅពីខ្មែរអាឡម៉ង់ទៅនឹងរួបរមគ្នានឹងដើមកាត់ឆ្នាំ90ហ្នឹងដែរមកឆ្នាំ2020ទៅ30ឆ្នាំដែរគេអាឡម៉ង់ទៅដល់ណាឥឡូវហ្នឹងរីឯយើងវិញនេះរីឯយើងវិញហ្នឹងឆ្នាំ1993យើងដោះស្រាយបានដែរតាមិនចឹងខុសគ្នា3ឆ្នាំនេះហើយឥឡូវយើងវាស់អានេះយើងនឹងអាឡម៉ង់បិហាញនេះប្រហែលចម្ពានប្រហែលគីឡូម៉ែត្រទៅបាទហ្នឹងណាយើងទៅបានទៅ free នឹងខុសគ្នាតែ3ឆ្នាំតាប៉ិនយើងអ្នកដឹកនាំខ្មែរយើងតែកាលណាបានចូលទៅដល់អង្គុយកៅអីដឹកនាំហើយនឹងគឺចាប់ភ្លឺហ្មងចាប់ឈួតមកឈួតនឹងស្រីឈួតនឹងស្ការឈួតនឹងលបែងគឺលក់ខ្ទេចលក់ទីអស់បាទនេះតោះណាការមើលឃើញរបស់ខ្ញុំណាដូចខ្ញុំទៅយើងត្រូវតែដោះស្រាយបាទអូខេអរគុណបាទបាទប្រតិដោះស្រាយលោកប្រតិចារមានប្រសាសន៍ថាត្រូវតែដោះស្រាយអញ្ចឹងខ្ញុំសូមទៅជាជួបលោកប្រតិចារមកនិយាយថាលោកប្រតិចារលោកពេញចិត្តនឹងទង្វើរបស់ប្រតិដឹកនាំលោកមានប្រសាសន៍បញ្ញៃថាដោយសារមានដឹកនាំយើងគាត់ចេះតែគេថាមានចិត្តមួយចង់បានអំណាចផ្ដាច់ការខ្លួនឯងហើយខ្ញុំសួរថាលោកមេជាជនភៀសខ្លួនមួយដែរក្រោមការគៀបសង្កត់ការកាប់សម្បត្តិរបស់កុំលីលោកមីបានរត់ចេញមកលោកមីមានការជ្រើសរើសលោកមីបើសិនជាទៅជ្រើសរើសឲ្យគេយកទៅនៅសូវៀតឬនៅចិនឬនៅអាមេរិកលោកមីយកណាមួយលោកប្រតិយាយកទីណាមួយដើម្បីជ្រើសរើសមិនដែរមិនបានជាសហរដ្ឋអាមេរិកឬក៏ប្រទេសសេរីនេះគេចូលចិត្តយកជនភៀសខ្លួនដែលពីរបបកុំលីមកសូកេដោយសារអីលោកមីអាចជ្រើសរើសបានមើលលោកមីមកមានបាទក្នុងរឿងសំណួរនេះគឺថាក្នុងការជ្រើសរើសនេះគឺខ្ញុំជាកុលបុត្រខ្មែរមួយរូបដែលបានរៀនសូត្រមិនជាចេះប៉ុន្មានទេប៉ុន្តែមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរបបគ្រប់គ្រងនៅក្នុងប្រទេសខ្មែរយើងហើយខ្ញុំបានធ្វើការតាមដានពិនិត្យមើលសកម្មភាពនៃអ្នកដឹកនាំខ្មែរនឹងតាំងពីសម័យជំនាន់សម្ដេចសីហនុមកនឹងគឺថាខ្ញុំតាមដានគ្រប់ពេលវេលាដូច្នេះខ្ញុំមើលឃើញថាប្រទេសខ្មែរយើងមិនគួរណាយើងទៅចាប់យកលទ្ធិកុម្មុយនីសមកអនុវត្តនៅលើប្រទេសខ្មែរយើងទេពីព្រោះប្រទេសខ្មែរយើងវាអត់មានបញ្ហាអីដែលខ្មែរនឹងគ្មានទេពីព្រោះយើងដឹងហើយថាតើពីដើមគេឲ្យឈ្មោះខ្មែរយើងអាចប្រទេសយ៉ាងមិនថាជាណែសុវណ្ណភូមិណែនគរសុវណ្ណភូមិថាណែជាណែសុវណ្ណភូមិជាណែគោមាសចុះហេតុអ្វីបើយើងមានអ្វីគ្រប់បែបយ៉ាងនៅក្នុងស្រុកខ្មែរយើងហើយខ្ញុំចេះតែឆ្ងល់ថាហេតុអីបានជាស្ដេចខ្មែរឬក៏អ្នកដឹកនាំខ្មែរប្រទេសជាមិនដូចទៅឆ្លាញ់កុម្មុយនីសទៅវិញយើងមិនរកវិធីដើម្បីនឹង
ណែដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋខ្មែរនឹងនៅលើទ្រព្យសម្បត្តិធម្មជាតិរបស់ខ្មែរដែលមានហូរហៀរនឹងណែនៅក្នុងដីយើងមានរ៉ែនៅយើងមានទឹកមានទន្លេមានបឹងមានបួមានព្រែកមានសមុទ្រសិតតែមានសម្បត្តិធម្មជាតិនឹងនៅក្នុងនឹងទាំងអង្គរវត្តព្រៃឈើហើយមានប្រាសាទបុរាណអង្គរវត្តអីទៀតដូច្នេះអ្វីអ្វីនឹងខ្មែរយើងមានគ្រប់គ្រាន់អស់ហើយហេតុអីបានជាខ្មែរមេដឹកនាំខ្មែរនឹងមិនព្រមតាំងខ្លួនជាអ្នកដឹកនាំត្រឹមត្រូវហើយរៀបចំសង្គមជាតិខ្មែរយើងនឹងឲ្យត្រឹមត្រូវទៅហើយឲ្យមានយុត្តិធម៌ក្នុងសង្គមទៅឲ្យប្រជាពលរដ្ឋយើងនឹងមានជីវភាពរស់នៅនឹងល្អប្រសើរដោយខ្លួនឯងទៅកុំបាច់ឲ្យប្រទេសដទៃនឹងគេមកធ្វើអរិញកិច្ចការនឹងត្រួតត្រានៅលើខ្មែរយើងចឹងដូច្នេះដោយតែយើងបានឯករាជ្យពីបារាំងពីឆ្នាំ53នឹងមកយើងបានឯករាជ្យហើយនឹងគួរណាស់ទៅយើងយកសទ្ធិសញ្ញាត្រង់ហ្សឺណៅឆ្នាំ1954នឹងយកមកអនុវត្តនៅស្រុកខ្មែរឲ្យបានត្រឹមត្រូវជាទីបំផុតដើម្បីរៀបចំប្រទេសខ្មែរយើងនឹងឲ្យមានការរីកចម្រើនរបស់គ្រប់វិស័យឡើងតែទោះទៅវិញហេតុអីបានជាសម្ដេចជ្រានុកនឹងត្រឡប់ទៅជារំលោភបំពានទៅលើសទ្ធិសញ្ញាអន្តរជាតិនៅក្រុងហ្សឺណៅនោះហើយក៏ទៅចាប់ដៃធ្វើសម្ព័ន្ធនភាពយោធាជាមួយនឹងពួកយួនកុម្មុយនីសតែឲ្យអនុញ្ញាតឲ្យទៅដូច្នេះខ្ញុំសូមបន្តបន្តិចទៀតឥឡូវកុំហៅទៅកាត់ជើងពួកខ្ញុំសូមនិយាយរឿងនោះឲ្យច្បាស់សិនជឿជឿតាមបែកុំឲ្យវានៅកណ្ដាលទាំងដាច់កណ្ដាលនេះលោកមេចាលោកប្រតិការចាកុំតាន់អាលបច្ចុប្បន្នដោយសារយើងសប្តាហ៍ក្រោយយើងនិយាយរឿងនឹងខ្លាំងខ្លាណាស់ដោយសារយើងអត់ចង់ឲ្យតុកតុកឲ្យបងប្អូនខ្មែរតាមដានចង់ដឹងថាតើលោកប្រតិចារមកយើងនឹងអាចមានអ្វីខ្លះដើម្បីចែកចាយបងប្អូនខ្មែរយើងសប្តាហ៍ក្រោយព្រោះរឿង topic comedy នឹងអត់ចប់ទេយើងយ៉ាងតិចក៏និយាយពីបែបណាបាទឥឡូវសូមជើញលោកវាសូមជើញតិចទៀតចាំអត់សូមជើញបាទរឿងនេះគឺថាខ្ញុំក៏មិនបន្តឲ្យវែងឆ្ងាយទៅទៀតដែរខ្ញុំក្រន់ទៅលើកហេតុផលខ្លះដើម្បីបង្ហាញថានៅស្រុកខ្មែរយើងនឹងមិនត្រូវឲ្យមានរបបកុម្មុយនីសនឹងមកត្រួតត្រានៅលើស្រុកខ្មែរយើងនេះទេពីព្រោះយើងមានអ្វីអ្វីសពបែបយ៉ាងទាំងអស់មិនមែនយើងប្រទេសក្ររហេមរហាមរាជយើងវេទនាដូចជាប្រទេសចិនអីនឹងពីដើមយើងដឹងតែជួថាហេតុអីបានជាប្រទេសចិននឹងមានប្រជាពលរដ្ឋចិននឹងរកមិនដឹងប្រមាណទេគឺថារត់ចេញពីប្រទេសខ្លួននឹងមករស់នៅពេញពិភពលោកឥឡូវនេះចិននៅក្នុងប្រទេសណាក៏មានជនជាតិចិនដែរហើយជនជាតិចិនអស់ទាំងនោះហើយតែដែលដោយមិនពេញចិត្តនឹងរបបកុម្មុយនីសនឹងបានគេរត់ចេញមកហើយដូច្នេះមកដល់ប្រទេសខ្មែរយើងនឹងទៀតឥឡូវនេះតែក្រោកការដឹកនាំរបស់ណាហ៊ុនសែនជាស៊ីផេងសម្រិននឹងគឺថាពីមុនមាន3នាក់ឥឡូវនេះជាស៊ីមកទៅហើយឥឡូវវានៅសល់2នាក់នឹងក៏នៅតែបង្រឹងនៅរែងអំណាចរបស់ខ្លួននឹងឲ្យខ្លួននឹងនៅក្រោមអំណាចរបស់ពួកកុម្មុយនីសចិននឹងយួននឹងតទៅទៀតបាទឥឡូវនេះគឺថាប្រទេសខ្មែរយើងដែលយើងត្រូវតែរកវិធីយ៉ាងណាដើម្បីជួយសង្គ្រោះរំដោះប្រទេសយើងដូច្នេះពេលឥឡូវនេះតែយើងបានរួមរំគ្នាទាំងចំនួនចាស់ហើយនិងចំនួនក្មេងដើម្បីឲ្យមកចាប់ដៃគ្នារកវិធីដោះស្រាយបញ្ហាប្រទេសខ្មែរយើងជាមួយគ្នាដូច្នេះឥឡូវនេះយើងក៏កំពុងតែធ្វើកម្មវិធីនេះដើម្បីនឹងរួមរំគ្នារវាងអ្នកចំនួនចាស់ដូចជាពួកយើងខ្ញុំអញ្ចឹងឥឡូវសិតតែអាយុជាង80ហើយដូចខ្ញុំហើយមកហើយនៃនឹងគឺថាហើយនឹងមានខ្លះទៅ70អីអញ្ចឹងបន្តនេះយើងមិនអាចនៅតែយើងត្រូវតែបន្តកិច្ចការនឹងទៅឲ្យចំនួនក្មេងដូចឥឡូវនេះមានក្មួយស្រីសូឡានឹងដែលបានចេញមុខមករៀបចំ
ធ្វើអង្គការមួយដែលយើងហៅថាអង្គការសម្ព័ន្ធសាគមខ្មែរអាមេរិកបាទសម្ព័ន្ធខ្មែរអាមេរិកហ្នឹងដើម្បីយើងនឹងធ្វើការមួយទំនាក់ទំនងយ៉ាងស៊ីជម្រៅជាមួយនឹងរដ្ឋាភិបាលអាមេរិកដែលយើងបានត្រូវត្រូវបើរស់នៅដោយហើយមានសញ្ជាតិជាអាមេរិកហើយនឹងយើងមានសិទ្ធិនឹងធ្វើអ្វីៗគ្រប់តែយ៉ាងពីព្រោះប្រទេសអាមេរិកនេះគឺជាប្រទេសសេរីដូច្នេះយើងត្រូវតែចូលរួមនៅក្នុងការដែលទៅបាទអរគុណលោកមេបាទឥឡូវសូមផ្លែប៉ុណ្ណឹងសិនបាទសូមអរគុណអឺដោយសារយើងមានកម្មវិធីមួយទៀតដែលយើងទៅប៉ុន្តែខ្ញុំមិននឹងបញ្ជូនទៅកម្មវិធីខ្ញុំសូមសួរក្មួយស្រីស៊ូក្មួយស្រីតើក្មួយដឹងហើយតាមមូលហេតុអស់ហ្នឹងដែលយើងចាប់ផ្ដើមក្នុងចងក្រងជាសង្គមខ្មែរអាមេរិកនេះដែលយើងជាសម្លេងរបស់ខ្មែរអាមេរិកដែលយើងមានអំណាចគ្រប់គ្រាន់នឹងស្រែកនឹងថានឹងលើនឹងបើកកម្មវិធីទាំងអស់ហ្នឹងដើម្បីបង្ហាញជូនបងប្អូនខ្មែរអាមេរិកទាំងអស់ឲ្យលោកឮឲ្យលោកចាប់អារម្មណ៍ថាលោកមិនមែនមានទុកអឡនទេខ្លួនឯងតែម្នាក់ឯងទេយើងក៏មានទុកជាមួយបងប្អូនខ្មែរដែរអញ្ចឹងហើយឥឡូវយើងពង្រឹងខ្មែរយើងនៅសារដ្ឋអាមេរិកទាំងអស់គ្នាតើក្មួយមានគម្រោងការអ្វីដែរនៅក្នុងអស់នឹងដែរដែលក្មួយបានខំទៅស្រាវជ្រាវហើយបានណាស់ឃើញលោកព្រឹទ្ធាចារ្យមកហឺណាបានមានឯកសារមកសំណុំនៅដៃហើយសប្តាហ៍ក្រោយយើងនឹងចាប់ផ្ដើមបើកបកស្រាយបកប្រែជាខ្មែរឲ្យបងប្អូនយើងដឹងអំពីតើក្រមចារកម្មរបស់ CIA ដែលលោកបានបញ្ចេញឯកសារមួយដ៏សំខាន់នេះហើយដើម្បីបានគិតទៅបញ្ចេញឯកសារពេលនេះក្មួយស៊ូសូមក្មួយចាប់អារម្មណ៍បន្តិចដើម្បីយើងទៅទី2បាទសូមជើញបាទ So you know the CIA គឺជាក្រុមចារកម្មដែលគេចាប់ចារកម្មរបស់សហរដ្ឋអាមេរិកដែលគេចាប់ទៅឲ្យគ្រប់ប្រទេសទាំងអស់ទៅគេទៅយកឯកសារពីគ្រប់ប្រទេសទាំងអស់មិនមែនតែស្រុកខ្មែរណាសូមអញ្ចឹងបងប្អូនខ្លះគឺគាត់រដឹងទេថានោះជាចារកម្មរបស់សហរដ្ឋអាមេរិកសំខាន់គឺថាហេតុអីឯកសារខ្លះខ្លះគឺគេអត់ទាន់បញ្ចេញឲ្យប្រជារាស្ត្រឃើញទេអឺ sometimes គេបញ្ចេញឯកសារខ្លះខ្លះឲ្យយើងឲ្យ the public ឃើញគឺថាគេមានគោលដៅអ្វីមួយ So this ឯកសារ was you know released sometime in 2018សំណួរដែលបងប្អូនញើញឆ្ងល់គឺថាហេតុអីបានពួក CIA ក្រុមចារកម្មរបស់សហរដ្ឋអាមេរិកទើបតែ release document ដែលគេស្រាវជ្រាវពីស្រុកខ្មែរយើងឡើងរាប់ឆ្នាំហើយមិនមែនតែឥឡូវទេតែហេតុអីបានគេទើបតែចាប់ដើមបើកឲ្យសាធារណៈឃើញឯកសារហ្នឹងពីមុនហ្នឹងគេ release ឯកសារអ្វីមួយកាត់ទៅជាសាធារណៈគឺគេមានគោលដៅរបស់គេត្រឹមត្រូវតែគោលដៅរបស់សហរដ្ឋអាមេរិកហើយនិង CIA ជាអ្វីគឺយើងអត់ទាន់ដឹងច្បាស់នោះទេប៉ុន្តែគ្រាន់តែដឹងថាទី1អង្គការរបស់យើង Cambodian American Community Council នោះគឺយើងមានភាពសំខាន់សម្រាប់បង្ហាត់បង្រៀនបងប្អូនខ្មែរយើងឲ្យគាត់យល់ឲ្យច្បាស់ពី a history របស់ខ្មែរខ្លួនឯងពីប្រវត្តិសាស្ត្ររបស់ខ្មែរខ្លួនឯងការស៊ីជម្រៅប្រវត្តិសាស្ត្រមិនមែនតែចំនួនខ្មែរក្រហមទេមិនមែនតែខ្មែរក្រហមបះបោមនេះទេគឺមុនខ្មែរក្រហមទៅទៀតពីព្រោះ a history របស់ខ្លួនពេលយើងដឹងពីប្រវត្តិសាស្ត្រគេហៅគ្រប់ជ្រុងជ្រោយទាំងអស់តើ the key player នឹងអ្នកសំខាន់នៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងនឹងអ្នកណាគេខ្លះដែលធ្វើឲ្យខ្មែរយើងរលំអ្នកហើយតើអ្នកដឹកនាំមួយណាដែលធ្វើឲ្យដែលជ្រើសរើសផ្លូវកុំមូនីសំខាន់គឺថាយើងត្រូវតែបើកប្រវត្តិសាស្ត្រខ្មែរយើងឲ្យដឹងច្បាស់លាស់សម្រាប់កូនខ្មែរ you know history is important because once you understand your own history the in depth of your history it's easy for you to you know move towards the right direction គឺមានន័យថាយើងដឹងថាផ្លូវណាដែលយើងត្រូវដើរប៉ុន្តែពេលយើងនិយាយរួមអត់ដឹងប្រវត្តិសាស្ត្ររបស់ខ្លួនឯងឲ្យស៊ីជម្រៅផងយើងមិនដឹងថាផ្លូវណាយើងត្រូវទៅយើងតើផ្លូវណាដែលយើងត្រូវដើរប៉ុន្តែពេល Where's the echo coming from So បាទខ្ញុំជួយតតទៀតមួយចា So because និយាយរួមគឺថាចេះ You know, I hear a lot of this ideology. Kumnit, not Kumnit, but...
that oh Vietnamese yuan that's the key phrase that Khmer yeung bang oh yuan ping srok but what they don't understand is communist Vietnamese how but that made and a concrete communist Vietnamese here is the Chinese communist country that has implemented គឺមានន័យថាចាក់ចូលក្នុងប្រទេសយើងតាំងពីឆ្នាំ1940រហូតមកដល់ឥឡូវគឺថាចិនបានលុកដៃចូលប្រទេសយើងមិនមែនតែយួនតែខ្មែរស្រែករាល់ថ្ងៃប៉ុន្តែមិនដឹងថាអ្នកដែលគេហៅមេខាងក្រោយខ្នងមេខ្លោងមេខ្លោងគឺ the communist China នេះហើយដែលខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងយល់ពីប្រវត្តិសាស្ត្រខ្មែរយើងឲ្យគេហៅឲ្យលិចលង់ខ្លាំងជាងហ្នឹងពេលគាត់យល់ច្បាស់លាស់ហើយអញ្ចឹងគាត់ដឹងថាហេតុអ្វីបានសហរដ្ឋអាមេរិកហើយនឹងឆៃណាមានសង្គ្រាម the trade war ហេតុអីបានគេមានសង្គ្រាម trade war ពីព្រោះ trade war នឹងគឺមានថាការជួញដូរ import and export នឹងការយើងយករបស់ចាទិញហើយនឹងលក់ទិញហើយនឹងលក់បាទ import export បាទនោមតែញ៉ាំលក់អីគឺនោមចេញនោមចូលចាំចេញនោមចូល There you go នោមចេញនោមចូលយើងនោមចូលរបស់ចិនច្រើនជាងយើងយករបស់ខ្លួនឯងនៅសហរដ្ឋអាមេរិកនេះទៅលក់នៅប្រទេសចិនដល់ចឹងទៅ we create a deficit ហើយអ្នកណាគេអ្នកបង្កើត a deficit ហ្នឹងគឺ Clinton he signed the contract the agreement with WTO now pay when you sign the contract with WTO hi mean contract មួយទៀត NAFTA right ចឹង contract ទាំងពីរហ្នឹងគឺធ្វើឲ្យការគេហៅក្រុមហ៊ុននៅសហរដ្ឋអាមេរិកនេះ offshore ហ្នឹងគឺមានន័យថាចេញពីប្រទេសយើងទៅប្រទេសចិនទៅប្រទេសផ្សេងៗចឹងយើងទី1យើង lose ថវិកានៅក្នុងស្រុកទី2យើងបាត់បង់ការងារនៅក្នុងស្រុកទី3គឺថាយើងអត់មានរបស់ដែលនៅក្នុងស្រុកផលិតពេលមានបញ្ហាអីដូច pandemic ឥឡូវនេះចឹង pandemic យើងរត់ទៅរកកន្លែងណាបើរបស់អត់ផលិតនៅក្នុងស្រុកយើងនៅចាំដង្ហើមរបស់ចិនបញ្ជូនថ្នាំសាលីមកឲ្យបញ្ជូនmask មកឲ្យបញ្ជូននេះចឹងយើងមិនត្រូវការចាំដង្ហើមរបស់ចិនបញ្ជូនរបស់នឹងមកឲ្យទេព្រោះយើងមានលទ្ធភាពផលិតរបស់ទាំងអស់នៅក្នុងស្រុករបស់ខ្លួនឯងនោះជាអ្វីដែលស្រុកខ្មែរអស់សុខខ្វះស្រុកខ្មែរខ្វះ domestic market domestic market នឹងមិនដឹងគេហៅអីទេផ្សារទីផ្សារទីផ្សារតូចស្រួចបាទទីផ្សារនៅក្នុងស្រុកទីផ្សារនៅស្រុកគឺគាត់អត់មានអ្វីដែលផលិតរបស់ដែលរបស់ខ្លួនឯងហើយឲ្យគេហៅពេកយើងផលិតរបស់ខ្លួនឯងហើយគឺលុយវាមូលនៅក្នុងស្រុកហ្នឹងស្រុកមកចា so that's the reason why ពេលយើងដឹងប្រវត្តិសាស្ត្រខ្មែរយើងថាខំយានេះវាសាហាវហើយការជាហើយអាក្រក់ប៉ុណ្ណាគឺយើងដឹងហើយថាហេតុអ្វីបានសហរដ្ឋអាមេរិកមានសង្គ្រាម trade war ជាមួយចិនចាអរគុណច្រើនអ៊ំបាទអរគុណណាស់ក្មួយហ្នឹងហើយយើងមានពេលអីទេយើងមានពេល20នាទីទៀតដើម្បីយើងនិយាយរឿងការបោះឆ្នោតរបស់សារព័ត៌មានតែខ្ញុំសូមអរគុណដែលគួយបានបំភ្លឺរឿងអស់នឹងខ្លាំងៗណាឥឡូវសង្គ្រាមសេដ្ឋកិច្ចរវាងអាមេរិកនិងប្រទេសចិនហ្នឹងតាមគួយបានតាមបាននឹងសូមឲ្យបំភ្លឺទៀតថាដល់កម្រិតណាដែរតើលោកសុផលអាចដឹងរឿងនេះខ្លះដែរសូមជួយលោកបញ្ជាក់តិចមកមើលបាទឥឡូវនេះគឺងាកទៅខាងណាហើយមើលតើបាទបាទអរគុណលោកផាណារឿងនេះជ្រៅណាស់ហើយខ្ញុំអរគុណសួរសំណួរនេះដើម្បីបំភ្លឺខ្មែរយើងទាំងអស់ឲ្យយល់ពីស្ថានភាពថ្មីថ្មីនៅសហរដ្ឋអាមេរិកបាទរឿងដែលត្រាំអាមេរិកនឹងជាមួយនឹងចិនហ្នឹងគឺចាប់ផ្ដើមឡើងពេលគាត់ត្រាំឡើងមកហ្នឹងព្រោះចិនដូចខ្ញុំជម្រាបហើយតែ40ឆ្នាំហ្នឹងចិនហ្នឹងបាន500 billion ឯមួយឆ្នាំណាពីតាក់ហ្នឹងបាទឈីតនិយាយចាំឈីតគេថាគាត់បំបត្តិបាទនៅទីមួយទី2ដែលរឿងដែលធំបំផុតសំខាន់បំផុតចុងក្រោយហ្នឹងគឺគាត់អត់មាន transparency គឺថាគាត់អត់បញ្ចាំភាពកម្លាំងភាពឲ្យសម្រាប់ពិភពលោកហ្នឹងឲ្យគេយល់ឃើញតាំងពី COVID-19 ហ្នឹងមកគឺគាត់លាក់ឲ្យធ្វើឲ្យមានបញ្ហាទៅដល់ពិភពលោកចឹងហើយជាសំខាន់បំផុតគឺសហរដ្ឋអាមេរិកនេះឯងណាសហរដ្ឋអាមេរិកគឺជាស្រុកមួយធំណាបាទហើយយើងធ្វើឲ្យមានចលាចលនៅស្រុកនេះគឺថាមានមនុស្សស្លាប់មានអីចឹងទៅហើយ economy របស់អាមេរិកហ្នឹងក៏ចុះហើយ
អញ្ចឹងបានគេធ្វើឲ្យមានការប្រជាជនអាមេរិកមានការខឹងសម្បាគឺថាធ្វើឲ្យលោកប្រធាននាយកប្រដីរបស់អាមេរិកហ្នឹងគាត់ថាមិនចង់ជួប President G នឹងតទៅទៀតទេគឺនឹងដកយករោងចក្រប្រមាណពីស្រុកចិនមកស្រុកអាមេរិកហើយចំពោះ500 billion ដែលយើងសាងទី1ហ្នឹងគឺតែគាត់ខ្វល់ទេគឺការគាត់នឹងរៀបចំធ្វើដំណើរហ្នឹងរោងចក្រមកស្រុកអាមេរិកពេញទាំងអស់ហើយនឹងគាត់នឹងធ្វើអីខ្លះគឺថាដូចជាឆ្នាំពេលអីពីចិនមកយកទៅឲ្យឥណ្ឌាបាទរោងចក្រឡានអីហ្នឹងឲ្យឥណ្ឌាធ្វើខ្លះបាទនេះជារឿងមួយធំហើយខ្លាំងដែលយើងគួរតែម្នាក់ម្នាក់យកចិត្តទុកដាក់បាទអរគុណច្រើនសូមសួរតែក្មួយសួរម្ដងទៀតថាតើសប្ដាហ៍នេះប្រធានរដ្ឋាភិបាលដែលលោកឆមនឹងគាត់កំពុងតែគេហៅថាអុយបើអនមូតមកក្មួយសួរបាទតើគាត់កំពុងតែតតាំងជាមួយចិនយ៉ាងម៉េចខ្លះប្រឆាំងជាមួយកុម្មុយនីសគាត់ចេញមុខប្រឆាំងកុម្មុយនីសតែម្ដងឬក៏គាត់ចូលចិត្តកុម្មុយនីសដែរដោយខាងដេម៉ូក្រាតដែរឬក៏យ៉ាងម៉េចក្មួយសួរ President Donald Trump ចេញមុខប្រឆាំងកុម្មុយនីស 100% បណ្ដោយអមទី1ការ coronavirus គឺថាបើយើង follow the timeline ណាគឺសហរដ្ឋអាមេរិកបានសួរ right បានសោជ្រាវគឺចិនអត់មានបញ្ចេញលេខត្រឹមត្រូវមកឲ្យគឺអ៊ំដឹងហើយថា communist គឺគេមិនដែលប្រាប់យើងត្រង់ឲ្យដូចនៅសុខផ្លែចឹងអូខ្យល់កោខ្យល់កោអ្នកណាខ្យល់កោ right គេអត់មានបញ្ចេញលេខថាអូអ្នកហ្នឹងប្រហែលមានមាន coronavirus ហើយគេនិយាយតែពីខ្យល់កោម្នាក់ដួលស្លាប់នៅតាមខ្នងខ្យល់កោដែរ So that's the thing about communist country. They hide everything. They don't tell you the truth. That's why President Donald Trump doesn't like the fact that, you know, communists cannot be trusted because they lie. They constantly lie and they like to suppress their people. Keep some cut, but you're here. So the trade war the moy if President Donald Trump win the election it will be a full bloom trade war hi but President Donald Trump win a trade war នឹង ទីផ្សាររបស់ចិន will collapse នឹងដួលហើយពេលទីផ្សារចិន collapse ទីផ្សារស្រុកខ្មែរក៏ដួលដែរពីព្រោះខ្មែរពឹងទាំងហើមរបស់ចិនទាំងហើមរបស់ China a communist China so that's the reason why ដែលសំណួរដែលអ៊ំមកហ៊ុនសួរដើមទី right តើខ្មែរយើងចង់ជ្រើសរើសផ្លូវ communist ឬមួយចង់ជ្រើសរើសផ្លូវសេរីពីព្រោះតាំងពីជំនាន់សៀននោះគេក៏បានសួរដូចគ្នាប៉ុន្តែសៀននោះបាននិយាយថា we wish to remain neutral we wish to remain neutral ខ្ញុំសូមនៅកណ្ដាល right ចាដល់ចុងចប់គាត់អត់នៅកណ្ដាលទីគាត់បើកផ្លូវឲ្យ communist yuan ជួញដូរប្រដាប់អាវុធជាមួយ communist ចិន that is the reason why so no alone ដែលយើងត្រូវសួរប្រជារាស្ត្រខ្មែរសួរអ្នកនៅស្រុកខ្មែរតើ do you wish to remain neutral between សង្គ្រាម trade war នេះមានន័យថាយើងចង់នៅកណ្ដាលទៀតឬមួយអត់ដល់ចុងបញ្ចប់យើងទៅ 100% ជាមួយចិនហើយពេលយើងទៅ 100% ជាមួយ communist ចិនយើងដឹងហើយថាសម្ពាធធ្លាក់ទៅអ្នកណាគេគឺប្រជារាស្ត្រអ្នករងទុក So that is the key question that out ប្រជាជនខ្មែរយើងឲ្យយល់តើជំរឿនឯគាត់ចង់ជ្រើសរើសឥឡូវហ្នឹងគ្រប់ត្រួតពួកខមមីនីសចិន 100% ឬមួយគាត់ចង់ឲ្យរដ្ឋាភិបាលខ្មែរយើងមកខាង trade ជាមួយខាងសេរីខ្លះចាបាទអរគុណក្មួយច្រើនថ្ងៃនេះបានក្បោះក្បាយល្អណាស់ប៉ុន្តែយើងត្រូវការលើថែមទៀតក៏តែឥឡូវនេះដោយសារពេលវេលាដែលយើងកំណត់ខ្ញុំសូមថ្លែងអរគុណហើយសូមជម្រាបថាបងប្អូនខ្មែរសូមតាមដានថាតើសប្តាហ៍ក្រោយដែលលោកមកហឺនលោកបានកូពីកណ្ដាស់100សន្លឹកហ្នឹងដែលយកមកអំពីរឿង secret របស់ CIA ដែលបានបញ្ចេញមកហ្នឹងលោកលើកបង្ហាញទីមកមានអីខ្លះលោកខ្ញុំមានការបកប្រែទៅជាខ្មែរដើម្បីឲ្យបងប្អូនយើងស្ដាប់ថាឥឡូវនេះបាទសំដៅ intelligence មើលសំមើលទីមើលលោកបងសំដកឲ្យឃើញមកឃើញបាទអូខេទៅជុំនៅបាទអូខេនេះជាកណ្ដាស់ដែលគេថាសំដៅ intelligence agency នឹងគាត់បានបញ្ចេញមក
ី2018ហើយខ្មួយស៊ូបានស្រាវជ្រាវឃើញថាឯកសារនេះនៅក្នុងចំណោមឯកសាររាប់រយរាប់ពាន់ថាឯកសារសំខាន់ណាស់ដែលបងប្អូនខ្មែរត្រូវដឹងថាហេតុអ្វីបានជាសុខម៉ាយយើងមានទៅជាមានបញ្ហាជានិច្ចដូច្នេះបានជាលើងយើងទៅអស់គ្នានឹងជាខ្មែរអមេរិកនឹងដែលយើងស្រឡាញ់សញ្ជាតិអមេរិកយើងស្រឡាញ់សាអមេរិកចរិតអមេរិកដែលគាត់ខំការពារពិភពលោកហើយយើងអត់មានខ្លាចណាទេអាមេរិកប្រកាសជាការពារពិភពលោករឿងសេរីភាពយុត្តិធម៌ទាំងអស់បើអញ្ចឹងក្មួយសប្តាហ៍ក្រោយយើងនឹងដកមកគេថា chapter 1 chapter 2 chapter បាទ chapter ហ្នឹងគេថាបាទអញ្ចឹងយើងនឹងលើកយកមកបកស្រាយម្ដងមួយម្ដងមួយហើយប៉ុន្តែឥឡូវនេះដោយសាររឿងនឹងយើងសូមស្លេសប៉ុណ្្នឹងហើយដើម្បីយើងទៅសប្តាហ៍ក្រោយសូមលោកចាំស្ដាប់ពី document ពីឯកសាររបស់ CIA ដែលបាននិយាយរឿងខ្មែរឲ្យបានដឹងសព្វសាស្ត្របាទអញ្ចឹងខ្ញុំសូមថ្ងៃនេះបើកទំព័រទី2នៃការជជែកគ្នាសូមអញ្ជើញលោកសុផលដែលជាអ្នកស្រាវជ្រាវខាងបោះឆ្នោតហើយដើម្បីបានជាយើងជាខ្មែរអមេរិកយើងមានភារកិច្ចបំពេញភារកិច្ចដែលត្រូវតែបោះឆ្នោតទៅបោះឆ្នោតដើម្បីអីដើម្បីជាហៅថាការមួយឲ្យយើងនឹងគេដឹងថាយើងបានជួយគេដែរយើងមិនចេះតែសុំអង្វរក៏គេយើងមានការអីរត់ទៅសុំគេទៅតោះយើងនឹងប្រើអដិញអំណាចរបស់ខ្លួនថាណែខ្ញុំបោះឆ្នោតជួយឲ្យអ្នកឯងត្រូវតែជួយខ្ញុំវិញកន្លែងនេះដែលយើងចង់និយាយដូច្នេះនៅក្នុងរឿងសហរដ្ឋអាមេរិកការបោះឆ្នោតសហរដ្ឋអាមេរិកនឹងសំខាន់ដែលខ្មែរយើងទាំងអស់ត្រូវតែចូលរួមត្រូវតែចូលប្រឡូកបើអញ្ចឹងក្មួយស៊ូខ្ញុំសួរមិនទៅដល់កន្លែងនេះសុំសួរតិចថាតើស្ថិតិរបស់ខ្មែរយើងដែលមានការចាប់អារម្មណ៍រឿងបោះឆ្នោតសហរដ្ឋអាមេរិកទេបន្ទាប់ពីរស់នៅស្រុកនេះ30ឆ្នាំ40ឆ្នាំ50ឆ្នាំហើយតើកម្លាំងការបោះឆ្នោតរបស់ខ្មែរយើងដែលបានទៅយកទៅអនុវត្តការបោះឆ្នោតជូនសភាអាមេរិកជូនកុងក្រេសជូនអ្នកដឹកនាំនយោបាយអាមេរិកយើងមានកម្រិតដែរណាសូមលោកក្មួយស៊ូមានផ្សាយឡើងទីមួយក្មួយចា៎ so the voter turnout for ខ្មែរយើងគឺថាវាទីមកសាន់ទីមែនទេវារីលឡើមែនទេខ្មែរយើងអត់សូវទៅបោះឆ្នោតពេលព្រោះការបោះឆ្នោតគឺសំខាន់គេថា one voice one vote មានន័យថាសំឡេងមនុស្សម្នាក់គឺស្មើនឹងvote មួយកុំថា vote របស់យើងអត់មានភាពសំខាន់ vote របស់យើងមានភាពសំខាន់មហាសែនខ្លាំងមែនទែនហើយខ្មែរយើងគឺនិយាយរួមគាត់អត់ទៅបោះឆ្នោតនៅសង្កាត់របស់គាត់ឬមួយទៅបោះឆ្នោតឲ្យរដ្ឋសម្ភាររបស់គាត់ Congress របស់គាត់គាត់និយាយរួមគឺថាគាត់អត់ទៅបោះឆ្នោតបណ្ដោយគាត់the most the keywords ដែលខ្ញុំលើពីបងប្អូនខ្មែរយើងពីក្មេងទៅចាស់ប្រថាំងមនុស្សម្នាក់វាមានភាពសំខាន់នេះអត់មានបញ្ហាបោះឆ្នោតវាអត់មាន effect ខ្ញុំទេ it does affect you it affect you in a lot in many many ways ប៉ះពាល់ដល់យើងខ្លាំងមហាសែនខ្លាំងមែនទែននេះហើយដែលពួកខ្ញុំចង់រៀបរាប់ការបោះឆ្នោតមានភាពសំខាន់ខ្លាំងយ៉ាងណាចា៎បាទអរគុណក្មួយស៊ូដូច្នេះខ្មែរយើងទាំងអស់គ្នាមកសារព័ត៌មានហ្នឹងថា substate ហ្នឹងមេតាបំពេញភារកិច្ចជាខ្មែរអមេរិកអញ្ជើញទៅបោះឆ្នោតបាទដូច្នេះខ្ញុំសូមឲ្យក្មួយស៊ូហ្នឹងរៀបរាប់ឬក៏លោកសុផលមុនគេបាទលោកសុផលតើតើការបោះឆ្នោតហ្នឹងមានអីខ្លះតើខ្មែរយើងត្រូវដឹងហេតុអីបានជាយើងសកម្មភាពបោះឆ្នោតហ្នឹងសម្រាប់ presidential ហ្នឹងតែឥឡូវនៅសល់ប្រហែល6ខែទៀតទេដែលយើងនឹងបោះឆ្នោតឲ្យ president សហរដ្ឋអាមេរិកដែលប៉ះកម្លាំងចែងគ្នាបាទសូមជ័យលោកសុផលចាប់អារម្មណ៍ឡើងទៅបាទសូមជ័យបាទបាទអរគុណហើយអរគុណលោកផាណាម្ដងទៀតហើយអរគុណបងប្អូនខ្មែរទាំងអស់ដែលនៅស្ដាប់ក្នុងយើងពិភាក្សានេះបាទរឿងបោះឆ្នោតសហរដ្ឋអាមេរិកនេះជាឆ្នាំបាយរបស់ខ្មែរយើងបាទគ្រប់គ្នាដែលយើងមានសញ្ជាតិជាអាមេរិកកាំងហ្នឹងគឺយើងត្រូវទៅបោះឆ្នោតដើម្បីបញ្ចេញមតិរបស់យើងតើប្រធានាធិបតីតើខាងណាមួយដែលមានផលប្រយោជន៍ដល់យើងដល់ខ្មែរយើងដល់កូនខ្មែរយើងហើយដល់ស្រុកខ្មែរយើងសំខាន់បំផុតបាទនឹងទី1ទី2ការរៀបចំបោះឆ្នោតរបស់សហរដ្ឋអាមេរិកនេះគឺអត់មានណាមានទេក្នុងពិភពលោកនេះបាទគឺជាប្រទេសមួយដែលរៀបចំរូបមន្តបោះឆ្នោតនេះខុសគេទាំងអស់ហើយបានយូរជាងគេធម្មតាលទ្ធិប្រជាធិបតេយ្យដែលគេរកឃើញមិនដំបងគឺនៅក្រិកហ្នឹងអាតិនក្រិកហ្នឹងអត់បានយូរទេហើយនៅយូរ៉ុបយើងហ្នឹងក៏អត់បានយូរដែរគឺថាយ៉ាងច្រើនណាស់100ឆ្នាំជាងហ្នឹងគឺតែប្រកបប្រចាក់គ្នាកន្លាប់ហើយដួលក្រាំងបាទ
នឹងមួយហើយអាមេរិកយើងនេះគឺគាត់ណែ founder របស់យើងដែលរមរូបមន្តនឹងឃើញនឹងដែលធ្វើជារដ្ឋធម្មនុញ្ញសម្រាប់បោះឆ្នោតនឹងជា formula រូបមន្តនឹងគឺយើងបានជិត250ឆ្នាំហើយគណៈទីប្រជាធិបតេយ្យ democracy នៅសហរដ្ឋអាមេរិកនឹងគឺយូរជាងគេអញ្ចឹងហើយគឺតែដែលរកឃើញនឹងគឺថាគាត់ជាជីនដោយ Einstein អញ្ចឹងបាទអញ្ចឹងបាទខ្ញុំសូមនិយាយពីរឿងរបៀបគេបោះឆ្នោតនៅស្រុកនេះគេនិយាយពីការថា electoral college ហ្នឹងគឺគេរាប់បោះឆ្នោតសភានិងរដ្ឋសភាតំណាងរាស្ត្រហើយនៅសភា538នាក់ទាំងអស់ហ្នឹងបាទហើយក្នុងសភាមួយដែលទទួលយកហ្នឹងគេគិតទៅតាម state មួយមួយហ្នឹងមានប្រជាជនគេតិចឬច្រើនបាទអាតងហ្នឹងហើយសំខាន់ណាស់បាទហើយមានពីរផាកផាកទី1ហ្នឹងគេនិយាយថា poor democracy ហ្នឹងគឺនិយាយចំទៅខ្មែរយើងថាបរិសុទ្ធលទ្ធិប្រជាធិបតេយ្យបរិសុទ្ធបាទអាហ្នឹងផាកភាគ1ហើយមួយទៀតហ្នឹងគឺថាចាត់លទ្ធិជាប្រតិប្រតិបត្តិធម្មតាទេគឺគេចាត់ទុកថារើសយកពីបាក់គឺបាក់លទ្ធិប្រជាធិបតេយ្យហ្នឹងលទ្ធិបាក់របស់សាធារណរដ្ឋពីរហ្នឹងប្រកួតគ្នាដើម្បីយកឈ្នះយកចាញ់បាទហើយលទ្ធិប្រជាធិបតេយ្យបរិសុទ្ធហ្នឹងព្រោះ democracy ហ្នឹងគឺវាមានគ្រោះថ្នាក់ធំណាស់បានគេអត់សូវយកមកប្រើអាមេរិកហ្នឹងគឺតែគាត់ study គាត់រៀនសូត្រពីប្រវត្តិសាស្ត្រមកគាត់ថាគាត់មិនអាចយកមកប្រើបានទេវាអាចធ្វើឲ្យមានសកអាមេរិកហ្នឹងកាប់គ្នាឬមួយធ្វើសង្គ្រាមអីចឹងទៅហើយប្រទេសអាមេរិកហ្នឹងអត់បានទៅយូរទេអញ្ចឹងហើយបានគឺគេយកពីរហ្នឹងលាយចូលគ្នាគឺថាបរិសុទ្ធព្រោះ democracy ហ្នឹងជាមួយនឹង democracy បាទហើយពួក democracy នឹងផាកទី1ហ្នឹងគេរើសតំណាងរាស្ត្រទាំងអស់51បាទគឺក្នុង state មួយមួយហ្នឹងគេឲ្យតំណាងមានតែមួយទេបោះឆ្នោតមុនដំបូងហ្នឹងគឺអត់មានលាយឡំជាមួយ state ផ្សេងផ្សេងទៀតទេគឺថាគេយកទៅតាម majority គេថាភាគច្រើនឈ្នះអាហ្នឹងឈ្នះហើយបាទគឺ50 state ហ្នឹងគឺមាន50តំណាងរាស្ត្រហ្នឹងហើយបូកមួយនៅ Washington DC ហ្នឹងមួយទៀត51បាទហ្នឹងភាគទី1ភាគទី2គេបោះឆ្នោតហ្នឹងគឺថាលទ្ធិប្រជាធិបតេយ្យធម្មតាហ្នឹងដូចខ្ញុំថាអញ្ចឹងមានបាក់ពីរហ្នឹងគេបោះទៅរក538 elector ហ្នឹងគឺតំណាងរាស្ត្រហើយនិងសភាហ្នឹងបាទឧទាហរណ៍ដូចជានៅ California ហ្នឹង40លានអ្នកហ្នឹងវាមាន55 elector 55សភាបាទហើយក្នុងសភាមួយមួយហ្នឹង represent ហ្នឹងគេឲ្យតំណាង560,000អ្នក560,000អ្នកគេឲ្យមកសភាមួយដូច្នេះក្នុងមក United States ហ្នឹងវាមានទាំងអស់ហ្នឹង50 state ហ្នឹងវាមាន535សភាហ្នឹងបូកនឹង3សភាទៀតមកពី District Columbia ទាំងអស់វាមាន538ហ្នឹងបាទហើយក្នុងខែ12ហ្នឹងគេចាប់បោះឆ្នោតរើសសភាហ្នឹងតម្រាងរះហ្នឹងឲ្យ538ហ្នឹងហើយបានដល់ខែ11ណាបានគេរើសប្រធានាធិបតីច្បាស់លាស់ហើយដំណាដែលឈ្នះបាន270អេលិចតរហ្នឹង270សភាហ្នឹងគឺបានជាប្រធានាធិបតីហើយបាទអាហ្នឹងរៀបបោះឆ្នោតនៅសហរដ្ឋអាមេរិកនេះហើយមួយដែលធំសំខាន់បំផុតគឺយើងមិនអាចលួចឆ្នោតបានទេគឺពិបាកណាស់ឲ្យលួចឆ្នោតព្រោះក្នុង state មួយមួយហ្នឹងភាគច្រើនគឺគេមាន state class វាអាចដូរទៅជាសាធារណរដ្ឋទៅណា5ឆ្នាំក្រោយមកទៀតគេទៅជាលទ្ធិប្រជាធិបតេយ្យទៅបាទទៅឌីម៉ូក្រាតដែលប្រកាសថា flip state ហ្នឹងអញ្ចឹងបានថាបើសិនតែយើងចង់លួចឆ្នោតក៏យើងលួចអត់បានដែរយើងមិនដឹង state ណាមួយវាផ្លាស់ប្ដូរបាទឧទាហរណ៍ដូចជាការជំនន់ប៊ូសគាត់បោះឆ្នោតហ្នឹងណាប៊ូសបោះឆ្នោតហ្នឹងគេថាភាគច្រើនប៊ូសគាត់ឈ្នះនៅ Florida តាមពិតក៏អត់មានឈ្នះនៅ Florida ទេគឺនៅក្រោយដល់ស្ទូដែលជាប់4 West Virginia West Virginia គឺគាត់ឈ្នះបាន4 electoral ហ្នឹងក៏តែគាត់ឈ្នះនឹងហើយបាទបាទហើយ Al Gore ហ្នឹងគាត់ឈ្នះ popular vote ប៉ុន្តែគាត់អាចបានទៅជាប្រធានាធិបតីទេបាទហើយដូច Trump អញ្ចឹងដែរដូច Trump អញ្ចឹងការបោះឆ្នោតជាមួយ Trump ហ្នឹងគឺណែគាត់ Hillary គាត់គិតពីរឿង state ធំៗនៅ California ដោយ Texas ដូចអីហ្នឹងទៅប៉ុន្តែគាត់សង្ឃឹមថាណែ Wisconsin ណាបោះឆ្នោតឲ្យ Democrat រហូតណាហើយទាំង Michigan ហើយដល់ Donald Trump គាត់ថា
Hillary អត់សូវទៅ2 state ហ្នឹងទេគាត់ concentrate តែនៅ Michigan ហ្នឹងគាត់ទៅអត់ឈប់2 state បាទដល់ទី7គាត់ឈ្នះគាត់ហ្នឹងតែហ្នឹងហើយទៅបានថាអារបៀបបោះឆ្នោតអាមេរិកកាំងនេះសំខាន់ណាស់ហើយ unique ណាស់ហើយខ្ញុំថាបើសិនជាយើងស្រុកខ្មែរយើងធ្វើអញ្ចឹងបានគាត់ថាយើងស្រុកខ្មែរយើងស្រួលបួលអាចទៅសន្តិភាពស្រួលគាត់ថាអត់មានកបកៈទៅថ្ងៃក្រោយបាទអត់ឥឡូវនេះខ្ញុំលើកទៅឲ្យស៊ូគាត់មានប្រសាសន៍តើទៅចាស់បាទបាទអរគុណច្រើនណាស់លោកសុផលដែលបានបញ្យល់យ៉ាងកក់ក្បាយតែខ្ញុំជឿថាពិបាកបងប្អូនខ្មែរយល់បន្តិចតែយើងនឹងសូមខិតខំបើមានកិច្ចការមានសំណួរអីចង់ដឹងទៀតសូមមេត្តាអញ្ជើញអាចតាក់ទងពួកយើងខ្ញុំដែរយើងពួកខ្ញុំនឹងជួយអញ្ចឹងក្មួយស៊ូដែលជាអ្នកគេហៅថាច្បាស់លាស់រឿង electoral vote រឿងការបោះឆ្នោតនៅក្នុងសង្គមអាមេរិកកាំងដែលគេបោះឆ្នោតរើសតំណាងរាស្ត្រឬប្រធានាធិបតីនៅក្នុងខែ11នេះក្មួយស៊ូសូមចាប់អារម្មណ៍ហើយបញ្យល់មកឲ្យយើងបានយល់បន្តិចទៀតជាអង់គ្លេសក៏បានជាខ្មែរក៏បានសូមជួយក្មួយទាំងពីរភាសាក៏បានសូមជួយចា៎សូមអរគុណច្រើនអ៊ំហើយដែរបាន electoral vote សំខាន់អ៊ំនៅសហរដ្ឋអាមេរិកនេះគឺនិយាយរួមគេមាន2 phase two process សម្រាប់បោះឆ្នោតទី1 is the popular vote មានន័យថាប្រជារាស្ត្រយើងអ្នកទាំងគ្នានៅ50រដ្ឋបូកមួយទៀត Washington DC which is the district of Columbia បោះឆ្នោតនិយាយរួមប្រជារាស្ត្រអ្នកទាំងអស់នៅគ្រប់រដ្ឋហ្នឹងបោះឆ្នោតបោះឆ្នោតទៅគេហៅអាហ្នឹងគេហៅ popular vote popular vote ហ្នឹងគឺមានន័យថាចំនួនប្រជារាស្ត្រដែលបោះឆ្នោតឲ្យអ្នកដែលគាត់ចង់ឃើញជាប្រធានាធិបតីប៉ុន្តែប្រធានាធិបតីប្តីមែនទេប្តីទេប្តីចាដល់ប៉ុន្តែមាន phase ទី2 phase ទី2ហ្នឹងគឺនិយាយរួមថាសំខាន់មហាសំខាន់មែនតើគឺគេហៅ electoral vote យើងយកជាឧទាហរណ៍បើអ៊ំទាំងអស់គ្នាចង់បោះឆ្នោតឲ្យ President Donald Trump អ៊ំត្រូវមើលថាតើអ្នកណាគេនៅរដ្ឋនីមួយៗដោយខ្ញុំយកឧទាហរណ៍អូខេ why is my mouse not working ខ្ញុំយកជាឧទាហរណ៍ថានៅរដ្ឋអូនៅរដ្ឋCalifornia នៅកាលីអូខេនៅ California ទាំងអស់មាន55Congress House of Representative មាន55ប៉ុន្តែ48គឺជា Democrat 7គឺជានេះគឺជាឆ្នាំ2016ណា The chart for 2020អត់តមានទេគឺថាមាន7បើយើងបោះឆ្នោតឲ្យ President Donald Trump គឺថាយើងក៏បោះឆ្នោតឲ្យអ្នក7អ្នកដែលតំណាង President Donald Trump ពេលយើងបោះឆ្នោតគឺយើងបោះឆ្នោតឲ្យ President ហើយគឺ team របស់គាត់ team គឺមានថាក្រុមរបស់គាត់បណ្ដោយសូអញ្ចឹងហើយប្រធានាធិបតីទាំងអស់ហ្នឹងនិយាយពេលឈោះឈ្មោះជាប្រធានាធិបតីគឺថាThe president. I'm going to just say the president. So the reason why the electoral or some kind of guitar late the om khoen late 270 ni om 270 to win right late ning phlas bdo ban hai late 538 ko phlas bdo ban doy khnia 10 chnam muoy dong the US census ke ke te kuh kamnuh tha ta mien pachiria praman neak neu នៅគេហៅនៅទីក្រុងនៅរដ្ឋនៅមួយនៅមួយហ្នឹងឥឡូវយើងយកជាឧទាហរណ៍នៅរដ្ឋកាលីមាន55ឥឡូវនេះប៉ុន្តែបើយើងគិតថា10ឆ្នាំទៅមុខទៀត10ឆ្នាំទៅមុខទៀតមាន10លានអ្នកចូលមកនៅប្រទេសកាលីហ្នឹងអញ្ចឹងគេត្រូវគូសគំនូសសម្រាប់ district ថ្មីពីព្រោះ district នៅមួយនៅមួយគឺ draw based on the populations of the pop you knowwhy is this thing not working populations of the people that រស់នៅទីតាំងទាំងអស់ហ្នឹង so sorry my mouse is not working correctly ជាក់មិនថាសំខាន់គឺថា late 538 and 270ហ្នឹងគឺវាស៊ីសងនឹងប្រជារាស្ត្ររស់នៅទីតាំងទាំងអស់ហ្នឹងឥឡូវហ្នឹងគឺនិយាយរួមបើយើងនិយាយពីបច្ចុប្បន្ន538ប៉ុន្តែត្រូវការ270to win ប៉ុន្តែ10ឆ្នាំគឺវាដូរម្ដងហើយព្រោះគេ they have to base on the US census so had even សំខាន់គឺថាពេលយើងបោះឆ្នោត the electoral vote determine who's the president ពេលយើងបោះឆ្នោតដាក់ម្នាក់ម្នាក់គេថាអូសម្លេងរបស់ប្រជារាស្ត្រសំខាន់ណា which is a majority right so ឥឡូវបើយើងថាមាន500លានអ្នក no
5 million people. Okay, watch out. The watch out our President Donald Trump. I mean, Munroy, pets up, but Nigeria, watch out our President Donald Trump. Jump got Chanya and the Knoke House and Lane, the popular vote got Chanya, okay? But time. I wait that to some Kankata, Pajiri, or Dunka, electoral vote near. May you watch out our President Donald Trump, or you thought that watch out our Chrome of what day? But from what I determine, which is those Congress, okay, through Congress that on them could got means up and got much President Donald Trump. So junk the young watch now the our President Donald Trump could you also watch out our Chrome of what night Republican no bump district now have no in Ohio could mean the one. That she come about what hype won't come and man from about what it was president thing. So pay you watch now, good young men watch out that president take, good young watch out, I come about what. But for example, jump a job, come about what means some link to launching, which is the electoral, which is the Congress, right? Mean the up, but be right just up long, good watch now automatically. But watch now, and then good watch now, presidency, good watch. It will be certified in December. Like what got the year, between it up right. That had a man, the founding father, got up from yo to noon menu instead of yo electoral knee. Some kind, let me see if I can get this out. Sorry. Okay. So, and okay. Yeah, some kind of guitar, Kalaini, the electoral vote, Niyedo Kita, Chia Waymu, that is ingenious, could tell all send la all and then. Timui, good game, some lame pip chiron, got the chia, some lame paka. Ta om yon late up, some lame paka yang mate, yum yochi uti hall, right? Jim non kamai ka home, Jim non see a nook that like norma, Bochiri. The Orkney throw the time scene with the throw, like you have the majority, throw the clang bait that for our tyranny, tyranny in a good people like that. So the founding father got Yota some lame churn, good and man, time in, but set the people off day. Kuta, no, but ta president, then jump on some lame churn, got focused not like a lean, we got the proper jitty, no, the lead churn, my hands and churn, common back up the jitty, no. North Dakota, South Dakota, that mean Virginia, but now I'm a lean net home. See? But that I saw got bunk at electoral vote, no good got bunk at, I mean, peep, plutla, come out, peep plutla, transparency, peep come out, get how, the vote, no, but I can't, my peep like that. Hi, TP, guitar, electoral vote, no, we mean rot the hat, not moving, that's a swing state, like. Republican Democrat. So swing state now, when I Louis Banted, a little young tie, young John Louis, no, no Nevada. Young Louis Banted, but Nevada, no, and then swing state, Minita, Nevada, no, Nierun, Kusipa, your collegiate, the heart attack, collegiate, Nierun, getting a watch out of our Democrat, right? Hi, young John Louis, selection out, no, Kalina. But they saying that swing state don't good you don't get watching out our Congress and honor. Chunks are laying about Congress and honor, net that get watching out our Congress and honor to earn some rap President Donald Trump, then he will win. That's the reason why it's important electoral vote not to be create. See, it's hard to be how come an eye looks like out man. You don't look right now, the state now. Go be a member of the people that put young at Dunta. Tarot Moina is swing state. But Rock my at Bunkat, Jamron, Kehau election. BP way is very, very some kind. See right here, two-thirds. It says each state means the two senators. B,
គឺមានន័យថាថូសេនធ័រទាំងមួយស្ទេតហ្នឹងមាន2ទាំងអស់100ហើយ different numbers of representative based on entirely population មានន័យថា representative ដូចខ្ញុំនិយាយទាំងអស់55នៅកាលីហើយហើយរាប់ផ្សេងនេះតិចច្រើនតាម population ហ្នឹង It's based on the population គឺចំនួនមនុស្សហ្នឹងចាំមកថានឹងគឺវាកែប្រែ every 10 years and then it's why it takes a super majority in Congress when it's a constitution គឺច្បាប់របស់សហរដ្ឋអាមេរិកគឺថា it takes 2/3 of the super majority to change the constitution ច្បាប់អ្វីក៏ដោយហើយនឹងតែខ្ញុំគេហៅទឿនឲ្យយល់ថាអ្នកដែលយើងបោះឆ្នោតនៅ district របស់យើងមានសិទ្ធិមកកែច្បាប់របស់សហរដ្ឋអាមេរិកនេះចូលចឹងបើថាយើងអត់ចូលចិត្តភាពកុំយូនីទេយើងជ្រើសរើសខុងក្រេសណាដែលការពារទឹកដីសហរដ្ឋអាមេរិកឲ្យមាំទាំឲ្យខ្លាំងឬតែខ្លាំងឡើងថែមទៀត So the people you vote the Congress you vote the House of Representatives the representative in your districts has the ability to change the constitutions it is why we have something called the electoral vote ចា Okay what's the continue Okay លោកសុផាលោកសុផាបាទសុផាលោកសុផាបាទអរគុណច្រើនលោកផាណាហើយខ្ញុំសូមកែដល់សុតិចមែន2ភាគ3សុ3ភាគ4ហើយមួយទៀតក្នុងបាទ3មួយទៀតរឿងប្រវត្តិសាស្ត្ររបស់ណែអេលិចត្រូវូតហ្នឹងក្នុង240ឆ្នាំជាងហ្នឹងគឺមានតែ5ដងទេដែលប្រធានាធិបតីដែលឈ្នះឆ្នោត majority ហ្នឹងពពឡាវូតហ្នឹងមានតែ5ដងតែចាញ់ណែហើយក្នុងចំនួនយើងដែលយើងដឹងមានតែ2ទេគឺថាមានតែ Hillary Clinton ហើយនិង Al Gore បាទ3ទៀតខ្ញុំបានដឹងឆ្នាំណាទេ5ដងគាត់ចឹងបានថាក្នុង240ឆ្នាំជាងហ្នឹងមានតែ5ដងបានដឹងថា less than what less than 1% less than 1% បាទអាចចឹងហើយបានថារបៀបគេរៀបចំបោះឆ្នោតសហរដ្ឋអាមេរិកហ្នឹង Electoral Vote ហ្នឹងគឺសំខាន់ណាស់គឺដែលធ្វើឲ្យប្រទេសអាមេរិកហ្នឹងខុសគេហើយបានយូរជាងគេរដ្ឋាភិបាលតបតៃហ្នឹងបាទបាទសូមអរគុណចានអ្នកស្រីសុលាហើយនឹងលោកសុផលអញ្ចឹងខ្ញុំសូមឲ្យមានការប្រំផ្ញើជាចុងក្រោយសូមអញ្ជើញលោកប្រតិចារមុំយិនលោកនឹងមានសម្លេងតទៅទៀតនៅក្នុងការផ្សាយរបស់សម្លេងខ្មែរអាមេរិកាំងយើងនេះអញ្ចឹងសូមលោកមុននឹងយើងបែកគ្នាពីព្រោះឥឡូវហ្នឹងមកម៉ោង20នាទីហើយដែលយើងព្រៀងតុកអញ្ចឹងខ្ញុំសូមឲ្យលោកចាប់អារម្មណ៍ពីសម្លេងចុងក្រោយមួយនាទី2បាទសូមអញ្ជើញប្រំផ្ញើយ៉ាងមិនខាត់ទៅកូនបងប្អូនកូនក្មួយសូមអញ្ជើញលោកប្រតិចារមុំយិនបាទសូមអញ្ជើញខ្ញុំនៅពេលនេះគឺខ្ញុំមានទឹកចិត្តសប្បាយរីករាយនៅក្នុងការចូលរួមដើម្បីបញ្ចេញចិត្តទស្សនៈមតិក្នុងរឿងដែលយើងលើកអំពីប្រធានបទទាំងប៉ុន្មានមកជជែកគ្នារហូតពីតាំងពីដើមមករហូតមកដល់មកបញ្ចប់នេះពេលបញ្ចប់នេះដូច្នេះខ្ញុំមានទឹកចិត្តពេញចិត្តនឹងការរៀបចំនៅការផ្សាយនៃសម្លេងកុំប្រមាថាកុំខ្មែរអមេរិកដូច្នេះហើយបានថាខ្ញុំមិនមានអីវែងឆ្ងាយតទៅទៀតទេហើយអ្វីៗដែលលើកឡើងទាំងប៉ុន្មាននឹងគ្រប់ភាពមិនទាំងអស់នឹងគឺថាឃើញថាជាការមួយល្អណាស់ហើយមានភាពត្រឹមត្រូវទៅតាមការពិតទាំងអស់គឺថាយើងមិនមានគំនិតនិយាយការពារទេគឺយើងមានការពិតហើយដូច្នេះហើយគឺថាអ្វីដែលយើងបានលើកឡើងនេះជាការល្អត្រឹមត្រូវហើយសូមអំពាវនាវដល់បងប្អូនខ្មែរអាមេរិកទាំងអស់ដែលយើងមានចង្កៀតជាអាមេរិកហើយយើងមានសិទ្ធដើម្បីទៅធ្វើការបោះឆ្នោតយើងត្រូវតែនាំគ្នាទៅបោះឆ្នោតគឺយើងត្រូវដឹងថាការបោះឆ្នោតនេះជារឿងមួយសំខាន់ណាស់នៅក្នុងប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីនិយមដូច្នេះហើយបានយើងរៀបចំកម្មវិធីនេះឡើងដើម្បីដ
ាស់តឿនតាមបីនឹងបញ្យលណែនាំឲ្យបងប្អូនខ្មែរយើងដែលបានចូលសញ្ជាតិជាអាមេរិកខ្លាយទៅជាជនជាតិអាមេរិកនេះគឺថាយើងត្រូវតែប្រើសិទ្ធិសេរីភាពរបស់យើងក្នុងការទៅបោះឆ្នោតជ្រើសរើសយកមេដឹកនាំណាដែលបម្រើផលប្រយោជន៍ឲ្យយើងទាំងអស់គ្នាហើយនឹងជាពិសេសយើងជាជនជាតិខ្មែរយើងត្រូវតែឲ្យរដ្ឋាភិបាលនិងសភាទាំងអស់ឲ្យជួយធ្វើម៉េចដោះស្រាយរវិធីដោះស្រាយនៅបញ្ហាវិបត្តិធ្ងន់ធ្ងរនៅក្នុងប្រទេសខ្មែរយើងដូច្នេះហើយបានជាខ្ញុំក៏មិនមានអីវែងឆ្ងាយដែរមុននឹងខ្ញុំបញ្ចប់ខ្ញុំសូមជូនកំណាបមួយជាលើកដំបូងហើយនឹងមានតទៅថ្ងៃមុខទៀតបើសិនជាមានឱកាសនឹងចូលមករួមបាទបាទសូមជើញជើញលោកលោកដូច្នេះកំណាបនេះខ្ញុំបានដកស្រង់ចេញមកពីលិខិតចំហរបស់ខ្ញុំមួយដែលខ្ញុំបានរៀបរៀងហើយមានចំណងជើងថាហ៊ុនសែនគឺត្រឿងមិញយ៉ាងមកចាប់កំណើតត្រឿងមិញយ៉ាងបាទគឺជាត្រឿងមិញយ៉ាងមកចាប់កំណើតជាហ៊ុនសែននេះដោយសារហេតុអីបានជាខ្ញុំមានកំណត់ដាក់ចំណងជើងថាហ៊ុនសែនជាត្រឿងមិញយ៉ាងមកចាប់កំណើតពីព្រោះអ្វីអ្វីដែលលោកហ៊ុនសែននឹងកំពុងធ្វើនៅក្នុងស្រុកខ្មែរកំពុងតែដឹកនាំនៅស្រុកខ្មែរយើងនឹងគឺដូចគ្នានឹងត្រឿងមិញយ៉ាងដែលពេលស្ដេចយួននឹងបញ្ជូនមកដើម្បីនឹងចង់ត្រួតត្រាខ្មែរតាំងពីសម័យនោះឯងហើយប៉ុន្តែទីបំផុតទៅត្រឿងមិញយ៉ាងក៏មិនបានជោគជ័យនៅក្នុងការមកត្រួតត្រាខ្មែរណាលោកឥឡូវនេះគឺថាខ្ញុំលោកប្រតិចារមកមានភាសាពេលវេលាយើងកំណត់ហ្នឹងមកឥឡូវនេះខ្ញុំស្គាល់ឲ្យសុំតើមួយមីនុតទេឥឡូវខ្ញុំសុំតើមួយមីនុតទេបាទតើមួយមីនុតទេខ្ញុំសុំឲ្យកំណត់ហ្នឹងដាក់ទៅសប្តាហ៍ក្រោយបានទេបាទកំណត់ហ្នឹងខ្ញុំនឹងជួយតើឥឡូវខ្ញុំមុនពួកខ្ញុំជាអ្នកសម្របសម្រួលលោកមេមកមានចាំសម្រាប់ខ្ញុំសិនលោកមេមុននឹងមានកំណាបអីចឹងខ្ញុំសូមឲ្យបានលិខិតប្រាប់ពួកយើងដែរថាឲ្យយើងដឹងដើម្បីយើងមកទៅចែកគ្នាក្នុងគណៈកម្មការបកាប៉ុន្តែខ្ញុំនឹងជូនលោកមេលោកប្រតិចារដែលសារពេលវេលាយើងខ្ញុំមានគ្នាអញ្ចឹងខ្ញុំសូមថាអរគុណដែរលោកមេបានផ្ញើចុងក្រោយខ្ញុំនឹងជូនឲ្យលោកមេសប្តាហ៍ក្រោយឲ្យសូមកំណាបនឹងបាទខ្ញុំអត់មានប្រកាសអីទេបាទអរគុណបាទបាទអញ្ចឹងខ្ញុំសូមទៅលោកអរគុណបាទលោកមហើនតើលោកមានអីតាមផ្សាយជាចុងក្រោយបាននីតិ2ទេបាទបាទអរគុណច្រើនណែបងផាន់ណាបាទអ្វីដែលខ្ញុំចង់ប្រាំផ្ញើទៅបងប្អូនប្រជាប្រដ្ឋខ្មែរដែលបានមករស់នៅសហរដ្ឋអាមេរិកយើងទទួលស្គាល់មកគ្នាថាយើងមានទុកមកដល់នេះមានទុកអ្នកមិនទាន់បានមកដល់ក៏មានទុកដោយរីករាយពេញតែអនអត់ខ្មែរនឹងរងទុកគ្រប់គ្នាខ្ញុំគិតថាយើងមានការធ្វើប្រហែលភ្លេចនៅសម្បត្តិមួយដែលយើងបានស្បត់មុននឹងយើងរៀបចំអីវ៉ាន់ឡើងយន្តហោះមករស់នៅសហរដ្ឋអាមេរិកនេះយើងបាន declare ថាយើងចង់មករស់នៅសហរដ្ឋអាមេរិកនឹងដើម្បីមានសិទ្ធិក្នុងការបោះឆ្នោតជ្រើសរើសដឹកនាំដើម្បីឲ្យបានបោះឆ្នោតត្រូវធ្វើយ៉ាងម៉េចយើងមករស់នៅស្រុកគេដល់ពេលគេឲ្យចូលសញ្ជាតិយើងត្រូវចូលសញ្ជាតិតោះឲ្យមានសញ្ជាតិបើមានសិទ្ធិបោះឆ្នោតនៅពេលដែលគេយើងមិនបានតែបោះឆ្នោតអ្នកដទៃគេបោះឆ្នោតមកដល់បានអ្នកដឹកនាំមកមិនចាំត្រូវអាក្រក់បាននិយាយយើងនឹងវាទទួលអាក្រក់ជាមួយគេដែរយើងមិនព្រមចេញបញ្ចេញសិទ្ធិនិងអំណាចរបស់យើងហើយយើងបានឆ្លៀនពៀននិងសម្បត្តិមួយដែលយើងបានសម្បត្តិជាមួយនឹង GVA អ្នកសម្ភារយើងមកនោះអាហ្នឹងមួយទៅដូច្នេះសូមអំពាវនាវថាអូខេឥឡូវរឿងអតីតកាលវាហួសទៅហើយមកដល់ពេលនេះមាន CACC ជួយរំលឹកណែឲ្យបងប្អូននឹកមកវិញរមជ្ឈបាយដើម្បីជួយដោះស្រាយប្រទេសជាតិយើងនៅបានវាតលតែយើងដឹងថាជួយដោះស្រាយដល់របៀបណាក្នុងនាមយើងជាពលរដ្ឋម្នាក់បានគិតខ្លួនពីនោះមកដល់នេះហើយយើងមើលឃើញមហាអំណាចអាកាំងសហរដ្ឋអាមេរិកយើងមករួមនៅទឹកដីសហរដ្ឋអាមេរិកតែយើងអត់ទាន់បានខ្លាយទៅជាពលរដ្ឋអាមេរិកផងមានសិទ្ធិណាមានលក្ខខណ្ឌអីនឹងទៅជួយខ្មែរក្នុងស្រុកបានបាទ
នេះឲ្យយល់ហ្នឹងអញ្ចឹងបានថាយើងត្រូវចូលសង្កេតយើងយកអំណាចយើងមួយបោះឆ្នោតយើងទៀមទីឲ្យដឹកនាំខ្ញុំបោះឆ្នោតអ្នកឯងប៉ុន្តែពេលអ្នកឯងបានជាប់ឆ្នោតដឹកនាំប្រទេសអ្នកឯងគិតពីអនាគតស្រុកកំណើតរបស់ខ្ញុំផងនេះម៉ែខ្ញុំឪខ្ញុំដូនតាខ្ញុំវេទនាគេរុះយកផ្ទះយកសម្បែងយកដីយកស្លីអ្នកឯងជួយខ្ញុំផងឃើញទេអានោះខ្ញុំសូមឲ្យទាំងអស់គ្នានាំគ្នាយកអានោះមកគិតការដែលយើងធ្វើប្រហែលហ្នឹងហើយដែលយើងខំប្រឹងនាំគ្នាឬបំរាស់ខ្ញុំមិនបានចោតបងប្អូនកូនក្មួយទាំងអស់គ្នាបងើយកន្តើយទេមេះបោយលក់តាំងពីឆ្កែលក់ឲ្យឆ្មាឡើងយន្តហោះរបស់ឆ្នោតក៏មានដែរតាំងគេនឹងខ្ញុំប៉ុន្តែយើងធ្វើដោយមិនបានមិនចំចំណុចវាណាបាទយើងធ្វើមិនចំចំណុចវាឥឡូវយើងរកឃើញអស់ហើយចូលសង្កេតគ្រប់គ្នាយើងបោះឆ្នោតឲ្យអ្នកដឹកនាំយើងខ្ញុំបោះឆ្នោតឲ្យអ្នកឯងគ្រប់គ្រងខ្ញុំនៅពេលអ្នកឯងមានអំណាចហើយសូមឲ្យអ្នកឯងជួយខ្ញុំវិញផងមិនជួយខ្ញុំរស់នៅទីនេះទេជួយសុខកំណើតខ្ញុំប្រទេសជាតិខ្ញុំនេះខ្ញុំចង់និយាយថាវាមានន័យអញ្ចឹងណាវែងឆ្ងាយអញ្ចឹងឲ្យរស់នៅមានសិទ្ធិសេរីភាពដូចខ្ញុំអញ្ចឹងដែរបើខ្ញុំរស់នៅសប្បាយជាមួយអ្នកឯងប៉ុនកលែកទៅមើលជនជាតិខ្ញុំបងខ្ញុំប្អូនខ្ញុំម៉ែខ្ញុំឪខ្ញុំវាធានាលះហេមលះហាមព្រលឹមឡើងទៅស្ទឹងមានជ័យទៅកាយសម្រាមមកខ្ញុំសប្បាយណាស់ហ្នឹងអាហ្នឹងយើងទៅឲ្យមានឆន្ទៈហ្នឹងយកមកដាក់ក្នុងខ្លួនហើយព្យាយាមទៅតែយកសញ្ជាតិមកដើម្បីបោះឆ្នោតតែកាលណាយើងបោះឆ្នោតមានការយកចិត្តទុកដាក់ពីអ្នកដែលចង់បានអំណាចព្រោះគេត្រូវការស្រឹកឆ្នោតពីយើងនៅពេលដែលគេសុំយើងបោះឆ្នោតយើងសុំគេវិញណាអូខេខ្ញុំបោះឆ្នោតណែឯងប៉ុន្តែឯងជាប់ឆ្នោតហើយជួយខ្ញុំវិញផងអូខេមានដែរខ្ញុំសុំផ្ដាំផ្ញើអរគុណច្រើនលោកប្រតិចារមកដែរបាទអញ្ចឹងស៊ូ your last word សម្ដេចចុងក្រោយរបស់ក្មួយស្រីដើម្បីផ្ដាំផ្ញើតែបងប្អូនខ្មែរថាតើសកម្មភាពរបស់យើងនឹងទៅមុខតទៅមុខទៀតប៉ុណ្ណាបាទសុំជួយមួយស៊ូបាទហើយអ៊ំសផោសុំផងស៊ូOkay. So already start. I already had them put up. Yeah. Okay. Now your turn. Yeah. So អរគុណច្រើនអ៊ំអ៊ំហើយនិងបងប្អូនទាំងអស់គ្នាបានមកចូលកម្មវិធីរបស់ Cambodian American Community Council ទី1ខ្ញុំសូមបង្រឹងថា Cambodian American Organization យើងនេះបង្កើតមកគឺសម្រាប់បង្ហាត់បង្យល់បងប្អូនខ្មែរយើងឲ្យគាត់មានការចេះដឹងរឹតតែខ្លាំងឡើងតាមទៀតso that they can get involved with their community hide down the plu that som suun chompuh bong bon khmae yeung ti 2 ha dei ban puok yeung chong pangrang khang election khang oy khmak bong bon khmae yeung teu bos chnaot keu tha ka bos chnaot mien phiep samkhan pru neak dai yeung bos chnaot oy mien phiep mien sit change the constitution mien tha mien sit kae chbap robos khmuol amrik ni so chung តាពេលយើងបោះឆ្នោតឲ្យអ្នកណាគេមួយ in your district បងប្អូនសួរសំណួរថាតើអ្នកហ្នឹងនឹងការពារសហរដ្ឋអាមេរិកឬមួយនឹងបំផ្លាញសហរដ្ឋអាមេរិកដូចតែខាងឡើងថែមទៀតពីព្រោះមាន Congress ខ្លះគឺគេហៅ supported by the communist communist country ដូច communist China has already implemented a Joe Mao look នៅក្នុង Congress ចាហើយក៏បានពេញក្បាលរបស់ Congress ចំនួនមួយដែរសូមអញ្ចឹងពេលយើងបោះឆ្នោតឲ្យអ្នកណាគេមួយតើយើងគិតថា Congress មួយមួយហ្នឹងគាត់ស្អាតស្អំឬមួយអត់ហើយពេលគាត់សន្យាថាគាត់នឹងធ្វើអញ្ចេះព្រោះ each and every one of those Congress និយាយរួមគឺមុននឹងយើងបោះឆ្នោតឲ្យអ្នកណាគេមួយគេបញ្ជាក់ថាខ្ញុំសន្យាថាខ្ញុំនឹងធ្វើអញ្ចេះខ្ញុំនឹងធ្វើអញ្ចឹងអញ្ចឹងយើងសើជ្រើមើលទៅថាតើអ្នកដែលឈរឈ្មោះហ្នឹងភាពដែលពាក្យដែលគាត់និយាយសន្យាហ្នឹងគាត់ធ្វើទេពីមុនដែលគាត់សន្យាសេងសេងជាមួយបជារីជាមួយ neighbor របស់គាត់ហ្នឹងតើគាត់មានបានអនុវត្តមកអត់ because the minute you vote for that person has the ability to voice themselves the house which is at the you know the legislative they have that person has the ability to help influence us make changes to the US constitution that is important TP organization របស់យើងគឺមិនមែនតែជំរុញឲ្យខ្មែរយើងទៅបោះឆ្នោតទេប៉ុន្តែចង់ជំរុញឲ្យកូនខ្មែរមានភាពក្លាហានឈរឈ្មោះប្រកួតប្រជែងនៅក្នុងប្រកួតប្រជែងto run as a congress or a senator នៅក្នុងសហរដ្ឋអាមេរិកនេះសកលដៅរបស់យើងគឺថាធ្វើយ៉ាងម៉េចជួយជំរុញកូនខ្មែរ
ឲ្យមាននៅក្នុងគេហៅ the 538 electoral ហ្នឹងណាយើងចង់ឲ្យមានកូនខ្មែរម្នាក់ឬមួយពីរអ្នកក៏បានដែរពីព្រោះតាំងពីជំនាន់តាំងពីជំនាន់ពីអើយ for different decades and generation គឺអត់មានកូនខ្មែរទេក៏អត់មានសាសខ្មែរឈរឈ្មោះនៅសភាហ្នឹងតំណាងវិញហ្នឹងដែរមានតែចិនយួនថៃលាវតែខ្មែរយើងគឺបាត់ស្ងាត់ស្ងៀមចូលចិត្តហើយយើងមកប្រហែលឆ្នាំហើយខ្ញុំសួរអ៊ំចេះយើងមកសហរដ្ឋអាមេរិកនេះម្នាក់ខ្លះ40ឆ្នាំខ្លះទៀត50ឆ្នាំខ្លះទៀត30ឆ្នាំប៉ុន្តែនៅក្នុង50 40ឆ្នាំហ្នឹងតើមានកូនខ្មែរមួយណាដែលឈរឈ្មោះជាតំណាងវិញតែឈរឈ្មោះជារដ្ឋសភានោះហើយដែលជាគោលដៅរបស់ organization យើងគឺជំរុញឲ្យកូនខ្មែរមានឆន្ទៈមោះមុតឈរហើយនឹងយើងនឹងជួយឃោសនាជួយផ្សព្វផ្សាយថាមានកូនខ្មែរពេលណាយើងមានមួយនៅក្នុង the on the congress level like you know the legislative level គឺយើងមានសំឡេងខ្មែរនៅក្នុងនៅក្នុង the congress នៅក្នុង congress នឹងហើយសំឡេងខ្មែរហ្នឹងនឹងជួយ whisper នឹងជួយខ្សឹបខ្សៀវនឹងជួយ convince ពេលណាយើងមានជួយចាតែយើងចង់ឲ្យគេជួយកូនខ្មែរដែល congress នឹងជួយ whisper ឲ្យ the congress មួយទៀត because right now we don't have any and so our voice is គឺសំឡេងយើងគឺខ្សោយ zero ចាSo that's okay. Our mission. Our mission is to encourage and to promote the younger generation to run for Congress and to run for senator in the near future. We have a lot of able person. We have a lot of Kon Khmer with the abilities to run. There's a lot of Kon Khmer that chlap ching AOC, that chlap ching Omar, that chlap ching Puok Ke Hau.ឆោឈ្មោះដែលមិនយល់ពីច្បាប់ហើយ support តែរបៀបគុំមីនេះយើងអត់ត្រូវការទេពីព្រោះគុំមីនេះបានគេហៅកំតិចស្រុកខ្មែរឡើងឆ្អែកឆ្អន់រួចទៅហើយយើងមិនត្រូវការយកគុំមីនេះមកអនុវត្តនៅសហរដ្ឋអាមេរិកនេះទេចាសូមអរគុណច្រើនអូខេ yes ឡោណាបានវែងឆ្ងាយណាស់អញ្ចឹងថ្ងៃនេះខ្ញុំថាបានសម្រួលសេចក្តីមកយើងបានបញ្ចេញសារនយោបាយដែលយើងជាភារកិច្ចជាខ្មែរមីកាំងបាទខ្ញុំឃើញ comment ខ្លះទៅគេថាយើងនឹងធ្វើល្អខ្លះទៅគេថាគេ skeptical គេថាអញ្ចឹងទៅចាំមើលយើង read comment នេះចាំយើងឆ្លើយទៅគេហើយយើងឆ្លើយនៅក្នុងក្មួយគេហៅថា ethical code របស់យើងថាម៉េចខ្លះក្មួយយើងឆ្លើយលោឡាជាបច្ចោឬក៏ឆ្លើយម៉េចក្មួយស៊ូនេះដោយសុភាពរៀបសារអរគុណគេក្មួយអញ្ចឹងហ៎អរគុណគេអូខេក្មួយឪពុកគាត់ប្រសាតែចាំដឹងថាក្មួយឲ្យឆ្លើយមកមិនបាច់ I didn't understand the question អូខេចឹងអរគុណច្រើនលោកសុផលមានអីទៀតទេបាទបាទអត់មានអីទេបាទក្មួយប្រធានគាត់ស៊ូគាត់និយាយក្បោះក្បាយបាទអរគុណចឹងអាហ្នឹងអញ្ចឹងយើងលើកដៃជំរាបលាបងប្អូនអត់អស់គ្នាបាទបាទបាទអូខេជំរាបលាបាទជំរាបលាបាទក្រោយទៀតបាទក្រោយ